ាំងអាទិត្យរៀងបំភ្លឺកម្ពុជាខ្មែរឯកភាពគ្នាដឹងស្រាយបញ្ហាយោបាយសេដ្ឋកិច្ចសង្គមអន្តរជាតិពលរដ្ឋខ្មែរជាជីវភាពរុងរឿងដីយើងពូជយើងកុសលយើងខ្មែរក្រោមការសង្គមជាតិកម្ពុជាបកកណ្ដាប់គុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈប្រិមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីខ្ញុំកណ្ដាប់ថ្មភិក្ខុឋានៈធម៌បុត្របន្ទិញសូមស្វាគមន៍បកកណ្ដាប់គុណម្ចាស់ប្រិមិត្តមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់បន្ថែមម៉ោងរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាសម្រាប់ព្រឹកថ្ងៃ5កើតខែមិគសិរឆ្នាំកុរឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃអាទិត្យទី1ខែវិច្ឆិកាធ្នូឆ្នាំ2019ចម្រើនពរមេត្តាពុទ្ធិមានសម្រាប់ការផ្សាយប្រគីននឹងជូននីព្រឹកនេះខ្ញុំគណៈអាត្មានឹងពិតប្រគីនអំពីសាលាខេត្តកំពង់ឆ្នាំងចេញសេចក្តីប្រកាសដោះសារអំពីបញ្ហាកាត់ដី40ហិកតាអយជនជាតិយួនប្រទេសសៃប្រឹសតាមរយៈកាសែតសៃប្រឹសមែលបានចេញផ្សាយអំពីការដកលិខិតនិងដកសញ្ជាតិពីមនុស្សចំនួន26នាក់ដែលមានខ្មែរចំនួន8នាក់ផងដែរចំនួនពោហើយនៅក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះយើងនឹងធ្វើការពិភាក្សាគ្នាទៅលើប្រធានបទដ៏សំខាន់មួយគឺការផ្សះផ្សាជាតិក្នុងគណៈពេលដែលប្រទេសជាតិកំពុងស្ថិតនៅក្រមអន្តរជាតិបរទេសទៅអាចធ្វើការផ្សះផ្សាជាតិទៅរួចហើយពន្រើឲ្យផលប្រយោជន៍ជាតិខ្មែរឬក៏យ៉ាងណាចម្រើនពោនៅក្នុងវេទិកាទូរទស្សន៍ព្រះអាទិត្យថ្ងៃនេះយើងក៏បានអញ្ជើញវគ្គមេកិត្តិយសរបស់យើងដែលតែងតែអញ្ជើញចូលមកបកស្រាយប្រចាំគឺលោកមុញសរិទ្ធដែលនឹងចូលរួមធ្វើការពិភាក្សាគ្នានៅក្នុងការដេញដោលពិភាក្សាគ្នានៅក្នុងកញ្ចក់ទូរទស្សន៍ព្រះអាទិត្យនាព្រឹកនេះចម្រើនពោញាតិញោមប្រិយមិត្តទូរទស្សន៍ឯកជនខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតពុតប្រគីននៅព័ត៌មានសម្រាប់ថ្ងៃស្អែកមួយទៀតគឺថ្ងៃស្អែកល្ងាចបាទម៉ោង 6:30 នាទីដល់ម៉ោង 7:30 នាទីទូរទស្សន៍ព្រះអាទិត្យនឹងមិនបានផ្សាយបន្តផ្ទាល់ប្រគេននឹងជូនដល់ប្រិយមិត្តទូរទស្សន៍អ្នកជួនទេដោយសារកម្មវិធីថ្ងៃស្អែកនេះសហការីទូរទស្សន៍ព្រះអាទិត្យនឹងបន្តចូលរួមវគ្គបណ្ដុះបណ្ដាលសមត្ថភាពបន្ថែមទៅលើជំនាញចំណេះដឹងវិស័យសារព័ត៌មាននិងរបៀបសរសេរព័ត៌មានចម្រើនពូដូច្នេះយើងសម្រាប់ថ្ងៃស្អែកយើងមិនបានផ្សាយប្រគេននឹងជូនដល់ប្រិយមិត្តឲ្យបានតាមដានទស្សនាដូចប្រក្រតីទេញោមប្រិយមិត្តទូរទស្សន៍ជនឆ្លៀតឱកាសក្នុងឱកាសនេះដែរក្រោយពីការបញ្ចប់វគ្គបណ្ដុះបណ្ដាលដល់សហការីទូរទស្សន៍ព្រះអាទិត្យនៅក្នុងព្រះរាជាណាចក្រកម្ពុជានៅហ្វីលីពីនប្រទេសថៃនិងសហរដ្ឋអាមេរិករួចមកទូរទស្សន៍ព្រះអាទិត្យនឹងពង្រីកវិសាលភាពសក្តានុពលនៃការប្រមូលព័ត៌មានរបស់ខ្លួននៅក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានកាន់តែមានវិសាលភាពខ្ពស់ព្រមទាំងទទួលការងារបន្ថែមបំពាក់សម្ភារៈនៅទីក្រុងបង្កកប្រទេសថៃនិងនៅប្រទេសហ្វីលីពីនដើម្បីពង្រឹងផែនការនៃការផ្សាយព័ត៌មានពិតទាន់ហេតុការណ៍បណ្ដុះបញ្ញាដល់ប្រជាជនឲ្យចូលរួមការពារពលរដ្ឋទឹកដីរបស់ខ្លួនឆ្លៀតក្នុងឱកាសនេះដែរខ្ញុំគណៈអាត្មាភាពសូមកោតសរសើរថ្លែងអំណរអរប្រគុណនិងអរគុណដល់ប្រិយមិត្តទូទៅអ្នកជួនដែលកំពុងតែរស់នៅឯទីក្រុង Spitzenberg នៃរដ្ឋ South Carolina សហរដ្ឋអាមេរិកដែលមានការស្ម័គ្រចិត្តរៀបចំពិធីធ្វើការរីអង្គីស Fund រីអង្គីសមូលនិធិមួយដើម្បីជួយទ្រទ្រង់ទូរទស្សន៍ព្រះអាទិត្យសម្រាប់ការទិញសម្ភារៈបំពាក់បន្ថែមឲ្យសហការីនៅឯប្រទេសថៃនិងនៅឯប្រទេសហ្វីលីពីននេះគឺជាក្តីសង្ឃឹមនិងជាមោទនភាពមួយនៃការធ្វើដំណើរទៅមុខយ៉ាងលឿនរហ័សរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាចម្រើនពរ
ខ្ញុំគណៈអាធិការសូមបញ្ចប់បណ្ណេះអំពីការប្រគិនពើដែលមានសម្រាប់រាត្រីថ្ងៃនេះនៅអេប្រីរាជាណាចក្រកម្ពុជាសូមទាញចំណាប់អារម្មណ៍ឆ្លៀតឱកាសពុតប្រគិននៅមេតិកាពើដែលមានទាំងពីរមេតិកាដែលបានពុតប្រគិននិងចម្រើនពោជូនពីខាងដើមដូចតទៅប្រិយមិត្តទូរទស្សនិកជនក្រោយអំពីការផ្ទុះការតវ៉ាចំអកឡកលើយអយរដ្ឋភិបាលរបស់របបក្រមគ្រូសាហ៊ុនសែនដែលបានឆ្លៀតឱកាសឆ្វីលដី40ហិកតាអយជនជាតិយួននោះនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2019នេះរដ្ឋបាលខេត្តកំពង់ឆ្នាំងបានចេញសេចក្តីប្រកាសពើដែលមានបញ្ជាអំពីផែនការរបស់រដ្ឋភិបាលដែលបានលើកឡើងថាក្រមការសម្របសម្រួលនឹងមានការចងអល់បង្ហាញពីក្រសួងមហាផ្ទៃឲ្យរៀបចំផែនការស្រង់ជនជាតិយួនដែលរស់នៅលើទឹកដីនៃបឹងទន្លេសាបកម្ពុជាឲ្យមករស់នៅលើគូក្នុងនោះសេចក្តីប្រកាសពើដែលមានរបស់សាលាខេត្តកំពង់ឆ្នាំងបានបញ្ជាអំពីការទូទន់ទៅរកការជួយទ្រទ្រង់ដល់ជីវភាពនិងសេចក្តីត្រូវការរបស់ជនជាតិយួនដែលរស់នៅខុសច្បាប់នៅលើផ្ទៃបឹងទន្លេសាបតាមសេចក្តីបញ្ជាជាពើដែលមានរបស់សាលាខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាដោយមើលឃើញជនជាតិយួនរស់នៅលំបាកអត់មានផ្ទៃដីនៅក្នុងនោះទើបគេធ្វើអនុប្រយោគយកដី40ហិកតាយកដី40ហិកតាសហការជាមួយនឹងក្រុមហ៊ុនឯកជនមួយឲ្យធ្វើការអភិវឌ្ឍលក់ផ្ទះឲ្យជនជាតិខ្មែរដែលជនជាតិខ្មែរអ៊ីស្លាមដែលជួបការលំបាកមិនអាចមានលទ្ធភាពក្នុងការរកដីរស់នៅបានក្រោយពីពួកគេចង់ស្រង់ពួកជនជាតិទាំងអស់នោះចេញពីផ្ទៃបឹងទន្លេសាបឲ្យមករស់នៅលើដីគោកហើយដោយលេខសាលាខេត្តកំពង់ឆ្នាំងបានបញ្ជាក់ថាចំពោះជនជាតិយួនដែលរស់នៅលើផ្ទៃបឹងទន្លេសាបដោយខុសច្បាប់រដ្ឋាភិបាលនឹងអនុញ្ញាតឲ្យគេជួលផ្ទះនៅក្នុងតំបន់ដែលរដ្ឋាភិបាលបានអភិវឌ្ឍក្រមរូបភាពនៃការធ្វើអនុប្រយោគដីរបស់រដ្ឋដើម្បីដាក់ជួលឲ្យក្រុមហ៊ុនឯកជនធ្វើការអភិវឌ្ឍយកផ្ទះល្វែងទៅជួលឲ្យជនបរទេសតើដំណើរការនៃការប្រកាសពើដែលមានរបស់សាលាខេត្តកំពង់ឆ្នាំងនៅពេលនេះអាចផ្ដល់ទំនុកចិត្តបានអាចនឹងយកមកធ្វើជាការពិចារណាថារដ្ឋាភិបាលពិតជាយកចិត្តទុកដាក់ចំពោះការគ្រប់គ្រងជនអន្តោប្រវេសន៍រស់នៅខុសច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាឬគ្រាន់តែជារូបភាពនៃការសម្របសម្រួលដើម្បីបំពេញឲ្យសេចក្តីត្រូវការរបស់ជនជាតិយូនដែលទាមទារចង់មករស់នៅលើដីគោកញាតិញោមប្រិយមិត្តទូរទស្សន៍ជនកាលពីចុងឆ្នាំ2018សមាគមយូនបានធ្វើសេចក្តីប្រកាសស្នើសុំឲ្យរដ្ឋាភិបាលរបស់លោកអ៊ុនសែនធ្វើចំណាត់ការស្រង់ជនជាតិយួនចេញពីផ្ទៃទឹករមនុស្សនៅលើដីគោកហើយនៅក្នុងនោះរដ្ឋាភិបាលដាក់បានរៀបចំក្រៀមនិងបញ្ចេញពួកគេជំនិះពួកគេចេញពីផ្ទៃបឹងទន្លេសាបក៏ប៉ុន្តែដោយលេខមានការទៀមទាពីសមាគមយួនសុំពញាពេលគេចង់បានប្រពន្ធធារាសាស្ត្រទឹកស្អាតផ្លូវថ្នល់បន្ទីពេទ្យនិងសាលារៀនជូនឲ្យកូនចៅរបស់ពួកគេហើយរដ្ឋាភិបាលរបស់លោកអ៊ុនសែនមានការយកចិត្តទុកដាក់ចំពោះការសម្របសម្រួលជនលិះជនជាតិយួនដែលរស់នៅពំពូលបរិស្ថាននៅលើផ្ទៃបឹងទន្លេសាបនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះដែរញាតិញោមប្រិយមិត្តទូរទស្សនិកជនរៀងរាល់ការធ្វើទស្សនកិច្ចផ្លូវរដ្ឋរបស់មន្ត្រីយួនមានរដ្ឋសភាប្រធានសភានិងរដ្ឋភិបាលរបស់ជនជាតិយួនរដ្ឋភិបាលរបស់យួនដែលមកធ្វើទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងព្រះរាជាណាចក្រកម្ពុជាតែងតែផ្ដាំផ្ញើជាមួយនឹងព្រះមហាក្សត្រខ្មែរអយយោចិត្តទុកដាក់ថេរសាជនជាតិយួនដែលរស់នៅខុសច្បាប់នៅលើព្រះរាជាណាចក្រកម្ពុជាមិនត្រឹមតែប៉ុណ្ណោះយើងឃើញថាមន្ត្រីរដ្ឋសភាប្រធានសភាអនុប្រធានសភានិងអគ្គលេខាធិការបកកុម្មុយនីសរបស់យួនដែលតែងតែមកធ្វើទស្សនកិច្ចផ្លូវរដ្ឋក្នុងគណៈពេលដែលមានវិវាទនយោបាយបន្តិចបន្តួចជាមួយនឹងជនជាតិយួនគឺតែងតែឃើញមន្ត្រីរបស់យួនធ្វើដំណើរមកកាន់ព្រះបរមរាជវាំងហើយនឹងវត្តឧណ្ណាលោមដែលជាវត្តមួយមាន
ានស្ដេច7មករាគឺស្ដេចសង្ទីវងនៅទីនោះហើយការអញ្ជើញមកដល់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់មន្ត្រីយួនគេបានផ្ដាំផ្ញើចំពោះមនុស្សសំខាន់4ក្រុមទី1គេផ្ដាំផ្ញើជាមួយនឹងព្រះមហាក្សត្រឲ្យមើលជួនជាតិគេទី2គេចូលទៅថ្វាយគុំស្ដេច7មករាទីវងទី3គេចូលជួបជាមួយនឹងនាយករដ្ឋមន្ត្រីហ៊ុនសែនទី4គេចូលជួបជាមួយនឹងប្រធានសភាសំបីតែបាត់ផ្ទះបាត់ភូមិរបស់ខ្លួនក៏មិនខ្ចីនិយាយសំបីតែមួយម៉ាត់ញាតញោមព្រីមេតទូរទស្សន៍នឹកជួនបើយើងធ្វើការប្រៀបធៀបអំពីសក្តានុពលនិងឆន្ទៈមនសិការនៃការរួមចំណែកក្នុងការការពារពលរដ្ឋទឹកដីមន្ត្រីទាំង4ស្ថាប័នដែលថ្មបានរៀបរាប់បញ្ញមិញហាក់គ្មានបំណងចង់រួមចំណែកក្នុងការស្ដារនិងការពារពលរដ្ឋទឹកដីរបស់ខ្លួននោះទេបើប្រៀបធៀបទៅជាមួយនឹងប្រជាពលរដ្ឋញាតញោមព្រីមេតទូរទស្សន៍នឹកជួនការលាក់ពើដែលមានពីសាលាខេត្តកំពង់ឆ្នាំងនិងរដ្ឋាភិបាលរបស់លោកអ៊ុនសែនក្នុងរយៈពេល4ឆ្នាំកន្លងមកនេះគឺផែនការនៃការស្ដារឬជំលីប្រជាពលរដ្ឋយូនចេញពីផ្ទៃបឹងទន្លេសាបមិនមែនកើតឡើងនៅពីនេះទេគឺតាំងពីមុនការធ្វើឃាតលោកបណ្ឌិតកែមលីមកម្លេះនៅក្នុងគណៈពីនោះយើងឃើញថាមានពើដែលសារពើដែលមានក្នុងស្រុកមួយគឺពើដែលមាន VOD ដែលបានចុះផ្សាយអំពីដំណើរការនៃការជំលីជូនជាតិយូនចេញពីផ្ទៃបឹងទន្លេសាបរយៈពេល4ឆ្នាំកន្លងមកនេះគឺយើងមើលឃើញពីឆ្នាំ2016រហូតដល់ឆ្នាំ2019ក្បែរនឹងដាច់ឆ្នាំទៅហើយរដ្ឋាភិបាលរបស់លោកហ៊ុនសែនទើបតែចេញពើដែលមានជាផ្លូវការជាលក្ខណៈដោះសារថាធ្វើភូមិថ្មីដើម្បីជួលឲ្យជនជាតិយួនញាតញោមប្រិយមិត្តទូរទស្សន៍យួននេះគឺបានកើតឡើងការបញ្ចេញពើដែលមានជាសាធារណៈមួយជ្រុងតូចនេះមិនមែនមានការមានឆន្ទៈចង់បញ្ចេញឲ្យសាធារណជនជនជាតិខ្មែរដឹងពើដែលមានពិតនោះទេក៏ប៉ុន្តែដោយសារអំណាចនៃការរួមចំណែករបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនធ្វើការទាមទារតាមបណ្ដាញសង្គម Facebook យ៉ាងកក្រឹកកក្រែងទើបធ្វើឲ្យរដ្ឋាភិបាលរបស់លោកអ៊ុនសែនរមើសគូដេកមិនសុខបញ្ចេញពើដែលមានមួយជ្រុងតូចនេះឲ្យមហាជនដឹងក៏ប៉ុន្តែការបញ្ចេញពើដែលមានរបស់សាលាខេត្តកំពង់ឆ្នាំងនៅពីនេះធ្វើឡើងគ្រាន់តែជាការលួងចិត្តឲ្យប្រជាពលរដ្ឋខ្មែរស្ងប់ចិត្តកុំធ្វើការបញ្ចេញមតិយោបល់តាមបណ្ដាញសង្គម Facebook តែប៉ុណ្ណោះញាតញោមប្រិយមិត្តទូរទស្សន៍ឯកជនប្រសិនបើប្រជាពលរដ្ឋខ្មែរក្នុងនាមជាម្ចាស់ប្រទេសមិនហ៊ានសម្រេចជោគវាសនាប្រទេសជាតិរបស់ខ្លួនធ្វើការស្ងប់ចិត្តគ្រាន់តែទទួលបានពើដែលមានមួយជ្រុងតូចពីរបបរបស់លន់សែនហើយបញ្ឈប់ការបញ្ចេញមតិបញ្ឈប់ការទាមទាររោតម្លាភាពនិងរោពើដែលមានឲ្យគ្រប់ជ្រុងយកមកចែកឲ្យដល់ប្រជាពលរដ្ឋខ្មែរនោះប្រកាសណាស់រដ្ឋាភិបាលរបស់លន់សែននឹងបន្តជំហានឈានទៅមុខមួយទៀតរហូតដល់សម្រេចបានផ្ដល់ដីឲ្យជនជាតិយួនស្របជាស្ថាពរចិនរិនពូដោយខ្ញុំគណៈអាធិការភិបបានពុតប្រគិននឹងចម្រើនពរជូនពីខាងដើមហើយធរៈវេលាប្រមាណពី2016រហូតមកដល់2019នេះគឺរដ្ឋាភិបាលបិទស្ងាត់នៅពើដែលមានស្ដីអំពីការរៀបចំភូមិថ្មីនិងប្រពន្ធធារាសាស្ត្រឲ្យជនជាតិយួនរស់នៅលើដីគូយ៉ាងសប្បាយហើយបើសិនជាយើងធ្វើការប្រៀបធៀបជាមួយប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់បូរីកៃឡាកណ្ដាលទីក្រុងភ្នំពេញធ្វើការទាមទារអស់រយៈពេលជាច្រើនឆ្នាំក៏រដ្ឋាភិបាលមិនមានដំណោះស្រាយហើយប្រសិនបើរដ្ឋាភិបាលធ្វើដំណោះស្រាយវិញដកចាក់ណយភ្នំបាទខេត្តកំពង់ស្ពឺដែលគ្មានទឹកគ្មានផ្លូវគ្មានភ្លើងហើយនឹងគ្មានប្រព័ន្ធធារាសាស្ត្រទឹកស្អាតមន្ទីរពេទ្យសាលារៀនសម្រាប់កូនចៅរបស់ពួកគេនោះទេផ្ទុយទៅវិញបើយើងមើលពីសំណាងនិងឱកាសរបស់ជនជាតិយួនវិញគឺរដ្ឋាភិបាលហាក់បីដូចជាយកចិត្តទុកដាក់មិនត្រឹមតែរដ្ឋាភិបាលធ្វើការសម្របសម្រួលរៀបចំឲ្យមានទីតាំងរស់ប៉ុណ្ណោះទេរដ្ឋាភិបាលក៏ខ្វាយខ្វល់សហការជាមួយនឹងក្រុមហ៊ុនឯកជនឲ្យកសាងប្រព័ន្ធធារាសាស្ត្រឲ្យបានល្អសម្រាប់ជនជាតិយួនទាំងអស់នេះមានញោមប្រិយមិត្តទូរទស្សន៍
នក្នុងនាមជាខ្មែរម្ចាស់ប្រទេសប្រសិនជានឹមគ្នាគ្រាន់តែក្រវីក្បាលសងំសុខមិនហ៊ានហាមឺតនិយាយស្ដីចំពោះបញ្ហាអវិជ្ជមានជាមួយនឹងរបបរបស់លូនសែនបច្ចុប្បន្ននេះមិនខុសគ្នាអំពីសងំរងចាំថ្ងៃស្លាប់និងរងចាំការរងគ្រោះអយុត្តិធម៌ពីរបបរបស់លូនសែនស្របតាមប្រសាសន៍របស់លោកបណ្ឌិតកែមលីដែលបានលើកឡើងថាអ្នកគង់តែនឹងរងគ្រោះប៉ុន្តែមិនទាន់ដល់វិញអ្នកតែប៉ុណ្ណោះឥឡូវនេះប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងខេត្តកំពង់ឆ្នាំងចាប់ផ្ដើមចាប់ភ្លឹកនឹកឃើញថាពួកគេដែលជាជនជាតិខ្មែររស់នៅក្នុងខេត្តនោះមិនមានវាសនាដូចជាជនជាតិយួនដែលរស់នៅខុសច្បាប់មិនត្រឹមតែរស់នៅខុសច្បាប់បំពួលបរិស្ថាននៅក្នុងទីបឹងទន្លេសាបប៉ុណ្ណោះទេពួកគេថែមទាំងនេសាទត្រីល្មើសធ្វើឲ្យបាត់បង់ធនធានជលសាស្ត្រនៅក្នុងទីបឹងទន្លេសាបទៀតផងចម្រើនពោះញាតិញោមព្រៃមេទូរទស្សនិកជនថាតើពលរដ្ឋខ្មែរមានជំនឿប៉ុណ្ណាចំពោះចម្លើយដោះសាររបស់សាលាខេត្តកំពង់ឆ្នាំងថាជួលដីឲ្យបរទេសតើនេះគ្រាន់តែជារូបភាពលួងចិត្តឲ្យប្រជាពលរដ្ឋខ្មែរឈប់បញ្ចេញមតិផុសផុលតាមបណ្ដាញសង្គមដើម្បីឲ្យរបបរបស់លោកហ៊ុនសែនសម្រេចបំណងនៃការធ្វើភូមិថ្មីឲ្យជនជាតិយួនឬក៏មានបំណងចង់បង្ហាញការពិតនេះគឺជាសំណួរមួយដែលដាក់ជូននិងប្រគិនដល់ប្រករណាប្រគុណម្ចាស់យកទៅធ្វើការត្រិះរិះពិចារណាបញ្ចេញយោបល់ឲ្យបានកាន់តែច្រើនផុសផុលជំរឿរបស់យើងមានតែមួយទេគឺការបញ្ចេញសម្លេងនិងមតិយោបល់ដើម្បីជាភស្តុតាងនិងឯកសារទុកសម្រាប់អ្នកជំនន់ថ្មីប្រសិនបើយើងគ្មានលទ្ធភាពក្នុងការតស៊ូការពារពលរដ្ឋភាពទឹកដីយ៉ាងហោចណាស់ក៏បន្សល់សម្ដីនិងសម្លេងរបស់យើងទុកឲ្យពិភពលោកឃើញជាប្រវត្តិសាស្ត្រនៃការបាត់បង់ទឹកដីញញុំព្រីមេទូរទស្សនិកជនការបាត់បង់ទឹកដីរបស់ប្រទេសជាតិមួយមិនមែនមកពីជនបរទេសឆ្លៀនពៀនតែមួយមុខនោះទេក៏ប៉ុន្តែដើមហេតុដ៏សំខាន់នៃការបាត់បង់ពលរដ្ឋភាពទឹកដីគឺមកពីប្រជាពលរដ្ឋម្ចាស់ប្រទេសមួយនោះមិនយកចិត្តទុកដាក់ចំពោះការរួមចំណែកការពារពលរដ្ឋភាពទឹកដីរបស់ខ្លួនឆ្លៀតឱកាសធ្វើការឆ្លោះបញ្ចាំងជាមួយនឹងចំណុចនេះដដែលពលរដ្ឋខ្មែរដែលរស់នៅឯនេះសមុទ្រមួយចំនួនធំហាក់បីដូចជាមិនទាន់បានយកចិត្តទុកដាក់ស៊ីជ្រៅក្នុងកម្រិតជ្រៅមួយទេក៏ប៉ុន្តែគ្រាន់តែមានការបញ្ចេញមតិយោបល់អីបន្តិចបន្តួចតែប៉ុណ្ណោះប៉ុន្តែការរួមចំណែកនេះការសហការចាប់ដៃគ្នាសាមគ្គីដើម្បីការពារពលរដ្ឋភាពទឹកដីហាក់បីដូចជាមិនឃើញមូលមិត្តមូលកសហការក្នុងនាមកម្លាំងខ្មែរការពារពលរដ្ឋភាពទឹកដីរបស់ខ្លួនប៉ុណ្ណោះទេការពារពលរដ្ឋភាពទឹកដីរបស់ខ្លួននោះទេក៏ប៉ុន្តែយើងមើលឃើញថាឃើញមានពលរដ្ឋខ្មែរចម្ពោះខ្លះដែលតាំងខ្លួនជាបញ្ញវន្តជាយាមរិះគន់បំបែកកម្លាំងរបស់ខ្លួនហើយហាក់បីដូចជារួមអមដំណើរបំបែកស្មារតីជាតិនិយមរបស់ខ្លួនថាតើការរិះគន់ប្រឆាំងជាមួយនឹងអ្នកប្រជាធិបតេយ្យដែលកំពុងឈរនៅជួរមុខដើម្បីការពារពលរដ្ឋភាពទឹកដីរបស់ខ្លួនវាផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់អស់លោកអ្នកដែលកំពុងតែបញ្ចេញមតិយោបល់រិះគន់មកលើអ្នកដែលតស៊ូនៅជួរមុខចម្រើនពរញាតិញោមព្រីមិតទូរទស្សន៍ជួនការអង្កេតរបស់ខ្ញុំបកករណីអាត្មាភាពក្នុង2សប្តាហ៍ចុងក្រោយនេះដើមខែវិច្ឆិកានេះចុងខែវិច្ឆិកានេះមើលឃើញថាប្រជាពលរដ្ឋមួយចំនួនហាក់បីដូចជាមិនទាន់បានបាញ់ព្រួញចំពោះទៅជួនផ្ដាច់ការដែលឆ្លៀលកាត់ដី40ហិកតាឲ្យជួនបរទេសនោះទេក៏ប៉ុន្តែយើងមើលឃើញប្រជាពលរដ្ឋខ្មែរមួយចំនួនដែលកំពុងតែធ្វើការរិះគន់គឺវាយប្រហារមកលើលោកសំរងស៊ីនិងអ្នកប្រជាធិបតេយ្យថាតើលទ្ធផលនៃការបំបែកកម្លាំងលោកសំរងស៊ីនិងលោកកឹមសុខាវាផ្ដល់ផលប្រយោជន៍ឲ្យដល់ប្រទេសជាតិនិងមានលទ្ធភាពការពារពលរដ្ឋភាពទឹកដីឬក៏ជួយបំពេញបន្ទន់រូវការបន្ថែមសម្រាប់ឲ្យជួនជាតិយួនដែលគេកំពុងចង់បំបែកផ្ទៃក្នុងរបស់ខ្មែរនេះគឺជាជាសំណួរនិងជាចម្ងល់ដែលដាក់ទុកឲ្យពលរដ្ឋខ្មែរធ្វើការត្រិះរិះពិចារណាក្រោយពីការទេសនាទូរទស្សន៍ព្រះអាទិត្យកម្ពុជាញាតិញោមប្រិយមិត្តទូទនិកជនខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតបញ្ចប់នៅមេតិការព័ត៌មានទី1ប៉ុណ្ណេះសូមទាញចំណាប់អារម្មណ៍ដល់ប្រិយមិត្តទូទនិកជនមកចាប់អារម្មណ៍ជាមួយនឹងមេតិការព័ត៌មានទី2ដែលនឹងធ្វើការពិភាក្សាទៅលើកាសែត
servmail.com ដែលបានចេញផ្សាយព័ត៌មានស្ដីអំពីការដកលិខិតឆ្លងដែននិងដកសញ្ជាតិពីជនបរទេសដែលបានទៅទិញសញ្ជាតិនៅក្នុងប្រទេសសឺបប្រមាណជា26នាក់នៅក្នុងនោះក៏យើងមើលឃើញថាមានមន្ត្រីជាន់ខ្ពស់ពីក្រសួងហិរញ្ញវត្ថុដែលជាឧបនាយករដ្ឋមន្ត្រីមួយរូបគឺលោកអ៊ុនពួនច័ន្ទមេនីរតនិងលោកអគ្គស្នងការនគរបាលជាតិណេតសាវឿនព្រមទាំងក្រុមគ្រួសាររបស់លោកអ៊ុនសែនផងដែរបើយើងសរុបប្រជាពលរដ្ឋចំនួនមនុស្សដែលចេញពីព្រះរាជាណាចក្រកម្ពុជាទៅទិញសញ្ជាតិនៅឯប្រទេសសឺបនោះមានដល់ទៅ8នាក់ចម្រើនពុះញាតិញោមព្រីមិតទូរទស្សនិកជនសូមីតាជ្រាបថាប្រទេសសឺបបានចាប់ផ្ដើមដកហូតលិខិតឆ្លងដែននិងដកសញ្ជាតិពីមនុស្សប្រមាណ26នាក់នៅក្នុងសប្តាហ៍នេះគឺបានកើតឡើងក្រោយពីការផ្ទុះរឿងអាស្រូវករណីនៃការទិញសញ្ជាតិក្នុងគម្រោងនៃការវិនិយោគញាតិញោមព្រីមិតទូរទស្សនិកជនប្រទេសសឺបដែលបានលក់ជាតិឲ្យជួនបរទេសនេះគឺបានកើតឡើងក្រោយពីប្រទេសនេះបានរលំឬក៏ខ្សែធនសេដ្ឋកិច្ចឬក៏មានវិបត្តិសេដ្ឋកិច្ចនៅក្នុងប្រទេសរបស់គេទើបនៅក្នុងឆ្នាំ2013គេបង្កើតគម្រោងមួយដើម្បីទាក់ទាញដល់ជួនបរទេសដែលមានលុយទៅធ្វើវិនិយោគនៅក្នុងប្រទេសសឺបដើម្បីស្ដារសេដ្ឋកិច្ចរបស់ពួកគេចិនដនពូជញាតញោមព្រីមិតសូមមេត្តាជ្រាបថាក្រោយពីការផ្ទុះព័ត៌មានតាមរយៈបណ្ដាញសារព័ត៌មានដ៏ធំមួយគឺបណ្ដាញព័ត៌មានរយទឿដែលបានធ្វើការចុះផ្សាយអំពីមន្ត្រីជំនិតរបស់របបលូនសែនបានស្ទុះទៅទិញសញ្ជាតិឬក៏ហៅថារត់ចោលប្រទេសទៅទិញសញ្ជាតិបរទេសនោះយើងមើលឃើញថារដ្ឋាភិបាលរបស់ប្រទេសសឺបក៏បានធ្វើការស៊ើបអង្កេតចេញពីក្រសួងមហាផ្ទៃហើយយើងឃើញអ្នកនាំពាក្យក្រសួងការបរទេសកាលពីខែតុចុងខែតុលាបានបញ្ជាក់ថាគេនឹងចាប់ផ្ដើមធ្វើការស៊ើបអង្កេតទៅលើរឿងមិនប្រក្រតីនៃជនបរទេសដែលទៅទិញសញ្ជាតិនៅក្នុងប្រទេសសឺបមិនបានឆ្លងផុតមួយកែផងរដ្ឋាភិបាលរបស់សឺបក៏បានធ្វើការស៊ើបអង្កេតនៅលើមន្ត្រីរដ្ឋាភិបាលនិងអ្នកជំនួញមួយចំនួនដែលចេញពីប្រទេសម៉ាឡេស៊ីប្រទេសចិននិងប្រទេសកេនយ៉ារួមទាំងប្រទេសកម្ពុជា8នាក់ផងត្រូវបានរដ្ឋាភិបាលប្រទេសសឺបដកសញ្ជាតិចម្រើនពោះចំណុចនេះខ្ញុំគណៈអាជ្ញាធរសូមទាញចំណាប់អារម្មណ៍ប្រិយមិត្តទូរទស្សនិកជនឲ្យបានជ្រាបថាមន្ត្រីជាន់ខ្ពស់របស់ខ្មែរដែលកាន់លុយរបស់ជាតិគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ Head of V ក៏រត់ទៅទិញសញ្ជាតិហើយបើយើងបើតាមប្រព័ន្ធផ្សព្វផ្សាយរបស់កាសែតរយទឿបានបញ្ជាក់ថាពួកគេបានពឹមនឹមលុយរាប់រយលានដុល្លារទៅវិនិយោគនៅក្នុងប្រទេសអង់គ្លេសនិងនៅក្នុងប្រទេសសឺបហើយនៅក្នុងករណីដែលលោកអ៊ុនពួនច័ន្ទមេរីរត់ជាមន្ត្រីរាជការតាំងពីវ័យក្មេងរដូវហូតមកដល់វ័យប៉ុណ្ណេះតើគេរលុយឯណាបានរាប់រយលានដុល្លារទៅវិនិយោគនៅក្រៅប្រទេសបើប្រៀបធៀបនឹងប្រាក់ខែរបស់ពួកគេកាលពីដើមទសវត្ស90រហូតមកដល់ទសវត្ស20ដល់ឆ្នាំ2020ប្រាក់ខែរបស់ពួកគេមិនលើសពី 1,000 ដុល្លារផងហើយបើយើងយោធារវេលានេះការធ្វើការ30ឆ្នាំរបស់ពួកគេមិនបាន1លានដុល្លារទេចំនួនពុតប្រកបរបស់ពួកគេក៏ប៉ុន្តែឥឡូវនេះយើងមើលឃើញថាពួកគេមានលុយរាប់រយលានដុល្លារយកទៅវិនិយោគនៅឯប្រក្រតនៅឯបរទេសគឺប្រទេសសឺបនេះដូច្នេះប្រសិនបើពួកគេរោស៊ីដោយសុចរិតទៅវិនិយោគដោយសុចរិតប្រកបណាគេនឹងមិនមានលុយវល់រយលានដុល្លារយកទៅវិនិយោគនោះទេទាំងអស់នេះហើយដែលយើងស៊ូជាសំណួរទៅកាន់អង្គភាពប្រឆាំងអំពើពុកលលួយប្រសិនបើករណីនេះការជួយសង្គ្រោះជនរងគ្រោះវិញអង្គភាពប្រជាងអំពើពុករលួយតែងតែចោតប្រកាន់ថាបានប្រព្រឹត្តអំពើពុករលួយក៏ប៉ុន្តែលុយរាប់លុយរយលានដុល្លារហេតុអ្វីក៏អង្គភាពប្រជាងអំពើពុករលួយមិនចាត់វិធានការធ្វើការស៊ើបអង្កេតចម្រើនពោះ
លើពីនោះទៅទៀតមន្ត្រីជាន់ខ្ពស់នៅក្នុងស្នងអគ្គស្នងការនគរបាលជាតិគឺលោកលេតសាវឿនដែលជាអ្នកការពារសន្តិសុខផ្ទៃក្នុងរបស់ជាតិបែជាគ្មានមយាទរត់ទៅទិញសញ្ជាតិនៅក្រៅប្រទេសក៏ប៉ុន្តែវាជាអកុសលដោយសារប្រទេសសើបគេចង់បានអ្នកវិនិយោគស្អាតស្អំនិងសុចរិតលុយដែលបានគឺបានដោយសុចរិតក៏ប៉ុន្តែក្រោយពីការស៊ើបអង្កេតមើលលោកអ៊ុនពួនច័ន្ទមីនីរត់ដូចញាតិញោមឃើញនៅក្នុងរូបភាពនេះហើយលោកអ៊ុនពួនច័ន្ទមីនីរត់និងលោកណេតសាវឿនគឺជាមន្ត្រីរដ្ឋាភិបាលដែលមានមន្ទិលសង្ស័យករណីនៃការជួញដូរគ្រឿងញៀននិងប្រព្រឹត្តអំពើពុករលួយដែលមានវិសាលភាពរីកទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសារការមើលឃើញរបស់ប្រទេសស៊ើបនេះហើយទើបគេធ្វើការស៊ើបអង្កេតដកសញ្ជាតិនិងដកលិខិតឆ្លងដែនប្រសិនបើប្រជាពលរដ្ឋខ្មែរនៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងនៅអេនីសមុទ្រចាប់ផ្ដើមធ្វើយុទ្ធនាការប្តឹងទៅប្រទេសស៊ើបដើម្បីឲ្យធ្វើការបង្កក់ទ្រព្យសម្បត្តិរាប់រយលានដុល្លាររបស់មន្ត្រីទាំងពីរនាក់នេះអាត្មាសង្ឃឹមថាប្រទេសស៊ើបនឹងចាប់ផ្ដើមធ្វើការបង្កក់ទ្រព្យសម្បត្តិហើយថ្ងៃមួយដែលប្រទេសកម្ពុជាមានអ្នកដឹកនាំស្នេហាជាតិពុតប្រកាសមានដឹកនាំដែលមានមីដឹកនាំដែលស្រឡាញ់ប្រទេសពីប្រកាសយើងនឹងអាចមានលទ្ធភាពសិក្សាដកយោធវិការដែលជួនពុករលួយទាំងពីរនាក់ដែលមានបង្ហាញនៅក្នុងវីដេអូនេះយកមកពន្យល់ជាតិវិញចម្រើនពរញាតិញោមប្រិយមិត្តទូរទស្សនិកជនដូចញាតិញោមបានជ្រាបស្រាប់ហើយធនធានរបស់ជាតិកម្ពុជាទាំងមូលគឺជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបក៏ប៉ុន្តែវាជាអកុសលដោយសារមានការគ្រប់គ្រងអំណាចដោយរបបបព្វពុតែក្រុមគ្រួសាររបស់លោកអ៊ុនសែនទើបទ្រព្យសម្បត្តិរបស់ជាតិទាំងមូលមិនបានផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរគ្មានប្រជាពលរដ្ឋនៅលើពិភពលោកណាដែលសុភាពដោយប្រជាពលរដ្ឋខ្មែរដែលអនុគ្រោះដល់ជនពុករលួយយកលុយរបស់ជាតិទៅទិញសញ្ជាតិនៅអេបរទេសហើយមិននិយាយមួយម៉ាត់នោះទេផ្ទុយទៅវិញយើងឃើញថាប្រជាពលរដ្ឋខ្មែរប្រសិនបើឃើញអ្នកទួនជ្រៃនិងស្លូតត្រង់ដូចគ្នាប្រឹងតន្ត្រមនិងជឿនថែមក៏ប៉ុន្តែផ្ទុយទៅវិញជនពុករលួយទុច្ចរិតដែលលក់ទ្រព្យសម្បត្តិរបស់ជាតិហើយរត់ទៅទិញសញ្ជាតិនៅក្រៅប្រទេសនោះហាក់បីដូចជាប្រងើយកន្តើយមិនចាប់អារម្មណ៍យកចិត្តទុកដាក់ធ្វើការរិះគន់របស់ធ្វើការរិះគន់ទៅលើមន្ត្រីអស់នោះទេហើយមិនត្រឹមតែប៉ុណ្ណោះនឹមគ្នាសំងំស្ងៀមឲ្យពួកជនទុច្ចរិតនោះរួចខ្លួនគ្រប់សម័យកាលចម្រើនពរញាតិញោមប្រិយមិត្តទូរទស្សនិកជនមេតិការពុទ្ធឯមានទី2របស់ខ្ញុំគណៈធម្មភាពដែលបានផ្សាយប្រគិននឹងជូនសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមទាញចំណាប់អារម្មណ៍ប្រិយមិត្តទូរទស្សនិកជនក្នុងនិងក្រៅប្រទេសមួយចាប់អារម្មណ៍ជាមួយនឹងវេទិកាទូរទស្សន៍ព្រះអាទិត្យកម្ពុជាក្នុងរាត្រីនេះដែលយើងបានអញ្ជើញលោកម៉ុញសារ៉ាត់ចូលមកដល់បន្ទប់ផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយសូមចម្រើនពរលោកម៉ុញសារ៉ាត់គណៈសូមក្រៅថ្វាយបង្គំបដិជននិងសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតាមដានស្ដាប់ទូរទស្សន៍ព្រះអាទិត្យនៅពេលនេះកាលណាមុននឹងយើងចូលដល់ប្រធានបទនៃការធ្វើការពិភាក្សាគ្នាទៅលើប្រធានបទដ៏សំខាន់មួយគឺយើងពិភាក្សាទៅលើថាតើប្រទេសកម្ពុជានិងអ្នកនយោបាយខ្មែរអាចធ្វើការសម្របសម្រួលផ្សះផ្សាជាតិក្នុងគណៈពេលដែលប្រទេសជាតិស្ថិតនៅក្រោមឥទ្ធិពលបរទេសបានឬក៏យ៉ាងណាយើងនឹងធ្វើការពិភាក្សាគ្នាបន្តិចទៀតនេះក៏ប៉ុន្តែមុននឹងប្រគល់ជូនសំណួរទៅលើប្រធានបទដ៏សំខាន់នេះអាត្មាចង់ចម្រើនពរទៅលោកមុញសរ៉ាត់ទៅលើសេចក្តីប្រកាសរបស់ទៅលើសេចក្តីប្រកាសពើដីមានរបស់សាលាខេត្តកំពង់ឆ្នាំងដែលបានបដូរភាសាថាឆ្វីលដី40ហិកតាឲ្យយូនមកជួលឲ្យយូនវិញនេះលោកមានទំនុកចិត្តប៉ុណ្ណានេះគ្រាន់តែជាការលួងចិត្តប្រួតខ្មែរឲ្យស្ងប់ចិត្តឬក៏នេះជាការបង្ហាញនៅតម្លាហភាពនេះដំណើរការគ្រប់គ្រងជនអន្តោប្រវេសន៍និងការផ្ដល់ដីឲ្យទៅជនបរទេសសូមជឿលោកមិញសារ៉ាត់គណៈរិទ្ធិគុណជាបឋមខ្ញុំគណៈសូមអនុញ្ញាតនិយាយអំពីសារបានដើមបន្តិចឲ្យបងប្អូនប្រជាពលរដ្ឋបានជ្រាបហើយនឹងបានយល់អំពីដំណើរការនៃការគ្រប់គ្រងរដ្ឋរបស់
រដ្ឋាភិបាលឬក៏របបដឹកនាំរបស់លោកហ៊ុនសែនអញ្ចឹងយើងដឹងហើយថាគ្រប់សកម្មភាពនយោបាយគ្រប់សកម្មភាពដែលលោកហ៊ុនសែនបានគ្រប់គ្រងប្រទេសជាង30ឆ្នាំកន្លងមកនេះបេសកកម្មរបស់លោកហ៊ុនសែនគឺធ្វើគ្រប់យ៉ាងដើម្បីបំរើផលប្រយោជន៍យួនអានេះយើងដឹងទាំងអស់គ្នាហើយហើយយើងក៏បានដឹងដែរថាគ្មានពេលណាមួយដែលហ៊ុនសែនបានគិតគូរឬក៏បានត្រៀមលក្ខណៈដើម្បីធ្វើការបំរើផលប្រយោជន៍ខ្មែរម្ដងណាទេមានន័យថាគ្រប់សកម្មភាពរបស់គាត់គឺធ្វើដើម្បីបំរើផលប្រយោជន៍យួនទាំងអស់អញ្ចឹងរឿងការដោះសាររបស់មន្ត្រីក្រោមអវាទរបស់លោកហ៊ុនសែនដែលម្ដងនោះយើងបានឮច្បាស់និងទៅជាគ្រប់គ្នាហើយដែលលោកផៃសិផានបានចេញមកធ្វើសេចក្តីថ្លែងការណ៍និងប្រកាសជាសាធារណៈថាជាទង្វើឬក៏ជាកាយវិការបង្ហាញនៅសាមគ្គីភាពឬក៏ការចងរឹតសម្ព័ន្ធមិត្តសម្ព័ន្ធភាពរវាងកម្ពុជានិងវៀតណាមនឹងគឺជាអ្វីដែលជាសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលចំពោះពលរដ្ឋខ្មែរឲ្យពលរដ្ឋខ្មែរកុំឲ្យរើសអើងឲ្យពលរដ្ឋខ្មែរបង្ហាញអំពីភក្តីភាពស្រឡាញ់រាប់អានឬក៏ចង់មិត្តភាពជាមួយនឹងវៀតណាមអានឹងអ្វីដែលលោកផៃសិផានបាននិយាយក៏ប៉ុន្តែដោយសារព័ត៌មានដ៏សោកសៅមួយនេះបានធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ដល់លកាជាចាប់របស់ពលរដ្ឋខ្មែរដែលគ្រប់គ្នាបាននិយាយអំពីវិនិច្ឆ័យកម្មជាតិដែលអាចនឹងកើតឡើងកាន់តែធំទៅក្រៅពីទីមួយគេបានបំភាន់យើងតាមរយៈការបង្គោលព្រំដែនដើម្បីកាត់ដីឲ្យយួនទី2យើងឃើញថាការរៀបចំនិងការតម្រូវច្បាប់ដើម្បីកាត់កោះត្រល់ឲ្យទៅយួនហើយទី3បានធ្វើការសម្បទានតំបន់3 4ខេត្តនៅខាងរតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងអីហ្នឹងឲ្យទៅយួនកាន់កាប់ជាសម្ងាត់ឬក៏ដោយប្រយោលដែលបិទបាំងការពិតមិនឲ្យពលរដ្ឋខ្មែរដឹងក៏ប៉ុន្តែក្នុងបេសកកម្មតែមួយគាត់គឺផ្ដល់ដីទាំងអស់នោះឲ្យទៅយួនអាហ្នឹងរឿងទី3ហើយរឿងទី4ក្រោយនេះគឺរបបប្រជាការនេះក្រោយពីពេលបានអំណាចមកក្នុងដៃតែម្នាក់ឯងហើយគឺធ្វើរឿងគ្រប់យ៉ាងដើម្បីបំរើផលប្រយោជន៍យួនគឺហ៊ានចេញមុខដែលជាសាធារណៈដោយប្រើលេសត្រឹមតែចងសម្ព័ន្ធភាពប្រកុលដីខ្មែរកាត់ដីខ្មែរឆ្លៀលដីខ្មែរឲ្យទៅបរទេសទោះបីជាយើងដឹងហើយថានៅក្នុងមាត្រាច្បាប់440នឹងដែលចែងថាជនណាក៏ដោយដែលកាត់ដីដែលឆ្លៀលដីឬក៏ប្រកុលដីឲ្យទៅបរទេសគឺជាជនខ្វះជាតិដូច្នេះដើម្បីលាក់បាំងពលរដ្ឋអំពីបញ្ហាហ្នឹងគឺលោកហ៊ុនសែនបានប្រើពាក្យដដែលគឺបិទបាំងឬក៏រកវិធីដើម្បីបំភាន់មតិជាតិនិងអន្តរជាតិថាខ្លួនមិនបានលោកដៃឬក៏បំភ្លេចបំផ្លាញជាតិដោយអ្វីដែលការចាត់ប្រកាន់ក៏ប៉ុន្តែតាមការពិតនេះគឺជាទង្វើដែលលោកហ៊ុនសែនព្យាយាមធ្វើឲ្យស្របច្បាប់តាមការពិតគឺធ្វើដើម្បីផ្ដល់ផលប្រយោជន៍និងកាត់ទឹកដីឲ្យយួនអានេះគឺជារឿងដែលយើងត្រូវតែដឹងទាំងអស់គ្នាហើយលោកហ៊ុនសែនមិនអាចលាក់បាំងព័ត៌មាននេះតទៅទៀតបានទេឯរឿងដែលថាអញ្ញាធិខេតគ្រាន់តែមកនិយាយដោះសារអំពីទី1និយាយថា
វាជាផែនការឬក៏ការជួលដីអីឲ្យទៅជនជាតិយួនដើម្បីរំដោះជនជាតិយួនពីក្នុងទន្លេសាបមកនៅលើគោកដើម្បីរក្សាឬក៏កាត់បន្ថយការបំពុលបរិស្ថានអីជាដើមអានឹងគឺជាភាសាដោះសារដែលយើងមិនអាចទទួលយកបានជាដាច់ខាតនឹងគឺជាល្បិចដែលជួយបិទបាំងឲ្យអំពើក្បត់ជាតិរបស់លោកហ៊ុនសែនមានលក្ខណៈស្របច្បាប់តែប៉ុណ្ណឹងលោកគុណអានឹងចំណុចទី1ហើយចំណុចទី2ដោយស្ថានភាពបច្ចុប្បន្ននេះដែលលោកហ៊ុនសែននៅរារែកដែលមិនព្រមដោះស្រាយវិបត្តិនយោបាយនៅកម្ពុជានេះគឺក្នុងគោលបំណងបំរើមហិច្ឆតាយួនដែរគឺធ្វើយ៉ាងណាឲ្យយួនទាំងអស់នឹងមានការរស់នៅស្របច្បាប់មានការរស់នៅត្រឹមត្រូវហើយនឹងពង្រាយនិគមជនរបស់ខ្លួននឹងបានទូទាំងប្រទេសដូច្នេះគឺជាការអូសបន្លាយពេលវេលារបស់លោកហ៊ុនសែនក្នុងបំណងតែមួយគត់គឺបំរើផលប្រយោជន៍ឲ្យយួនចូលមករស់នៅក្នុងប្រទេសខ្មែរឲ្យបានច្រើនអានឹងគឺជាផែនការរបស់លោកហ៊ុនសែនគុណអរគុណលោកមនសរ័តឥឡូវយើងទាញចំណាប់អារម្មណ៍ត្រង់ចំណុចដែលលោកបានបកស្រាយថាវាគ្រាន់តែជាវិធីដោះសាររបស់របបលោកហ៊ុនសែនទេដើម្បីធ្វើឲ្យពលរដ្ឋខ្មែរនឹងស្ងប់អារម្មណ៍គុំនិយាយជជែកពីបញ្ហានេះដីសេសសបេតាតើប្រជាពលរដ្ឋខ្មែរប្រសង់ខ្មែរអ្នកនយោបាយខ្មែរនៅក្នុងគណៈពេលនេះគូស្ងប់ចិត្តត្រឹមការបកស្រាយថាគេធ្វើជូលឲ្យយូនទេហើយបើយើងមើលទៅលើច្បាប់សញ្ជាតិតូបនីយកម្មច្បាប់ពាណិជ្ជកម្មក្តីច្បាប់វិនិយោគក្តីដូចជាមិនអនុញ្ញាតឲ្យជនបរទេសណាមកធ្វើវិនិយោគនៅក្នុងស្រុកខ្មែរក្នុងគណៈពេលដែលគេចូលមកខុសច្បាប់ទេយើងមិនឃើញតែច្បាប់អនុញ្ញាតឲ្យជួលមែនប៉ុន្តែជួលឲ្យជនអន្តរប្រទេសដែលវិនិយោគមកវិនិយោគស្របច្បាប់ចូលមកស្រុកខ្មែរដោយស្របច្បាប់ក៏ប៉ុន្តែរដ្ឋាភិបាលលើកភាសាមួយថាធ្វើផ្ទះដែលរឹតបានធ្វើអនុប្រយោគដី40ហិកតាសហការជាមួយនឹងក្រុមហ៊ុនឯកជនឲ្យធ្វើភូមិថ្មីមានប្រព័ន្ធធារាសាស្ត្រផ្លូវថ្នល់មន្ទីរពេទ្យភ្លើងទឹកដើម្បីជួលឲ្យជនជាតិយួនក៏ប៉ុន្តែសំណួរសួរថាតើមានច្បាប់សញ្ជាតិតូបនីយកម្មឬច្បាប់វិនិយោគអនុញ្ញាតឲ្យជនបរទេសដែលចូលមករស់នៅក្នុងស្រុកខ្មែរខុសច្បាប់នឹងមានច្បាប់ជួលអញ្ចឹងទេនឹងយើងនឹងព្យាយាមសិក្សារោនេះច្បាប់យុមកវិភាសានៅលើកញ្ចក់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាបន្ថែមទៀតនៅពេលណាមួយឬក៏អាចថាយើងនឹងរោមន្ត្រីគណៈបកសង្គ្រោះជាតិណាដែលជំនាញខាងផ្លូវច្បាប់នឹងយកមកធ្វើការពិភាក្សាគ្នាបន្តរឿងនេះយើងនឹងធ្វើការពិភាក្សានៅលើវេទិកាទូរទស្សន៍ព្រះអាទិត្យបន្ថែមទៀតក៏ប៉ុន្តែសំណួរសួរទៅលោកមួយសរដ្ឋថាតើពលរដ្ឋខ្មែរគូស្ងប់អារម្មណ៍ត្រឹមគីឆ្លើយដោះសារប៉ុណ្ណឹងទេឬក៏ត្រូវតែមូមឺតមូកគ្នានឹងនិយាយបញ្ហានេះបន្ថែមទៀតហើយសូមចម្រើនពរផងដែលថាទូទួព្រះអាទិត្យកំពុងតែមានសហការីខ្លឹមមើលនៅក្នុងកលែងឈូសដីនឹងតែម្ដងចម្រើនពរយើងនឹងទាញយកការពុតដើម្បីមកផ្សាយជូនប្រិយមិត្តទូទួនិកជនហើយយើងនឹងព្យាយាមធ្វើឲ្យបានទឿនពេលវេលានៅក្នុងគណៈពេលដែលដំណើរការនៃការកាត់ដីឲ្យយូននោះកំពុងតែដំណើរការអញ្ចឹងសូមចម្រើនពរលោកមួយសរាត់អញ្ជើញឆ្លើយទៅនឹងសំណួរថាតើពលរដ្ឋខ្មែរគូនៅស្ងប់ចិត្តស្ងប់កាយប៉ុណ្ណឹងមិននិយាយស្ដីដោយគ្រាន់តែឃើញពើដែលមានដែលសាលាខេត្តទីបកស្រាយប៉ុណ្ណឹងទេសូមអញ្ជើញគណៈកម្មាធិការបើយើងមើលអំពីដំណើរដើមតោងនៃការប្រកល់ដីឲ្យទៅយូនទីនេះហើយនឹងអ្វីដែលជាការដោះសាររបស់រដ្ឋអំណាចនៅខេត្តកំពង់ឆ្នាំងនឹងយើងក៏អាចធ្វើការសន្និដ្ឋានបានហើយថានេះគឺជាការរួមផ្សំគំនិតគ្នារបស់មន្ត្រីមូលដ្ឋានដែលបានទទួលផលប្រយោជន៍និងលាភសក្ការៈជាថវិកាជាទូនាទីជាមុខតំណែងអីជាដើមនឹងឲ្យស្របទៅតាមអ្វីដែលលោកហ៊ុនសែនចង់បានហើយឲ្យស្របទៅអ្វីដែលលោកហ៊ុនសែនបានសន្យាជាមួយនឹងចៅហ្វាយរបស់គាត់គឺយួនហ្នឹងគឺគាត់ធ្វើគ្រប់យ៉ាងបើយើងនិយាយមួយទៀត
តាក់ទងទៅនឹងការជួលដីឬក៏ជួលផ្ទះឬក៏លើកផ្ទះសម្បែងសម្រាប់ជួលឲ្យយួនឡើងមកពីទន្លេសាបមករស់នៅយើងសួរទៅវិញថាតើពលរដ្ឋខ្មែរប៉ុន្មានម៉ឺននាក់ប៉ុន្មានសែននាក់ឬក៏អាចដល់លាននាក់ដែលកំពុងតែមិនទាន់ទាំងមានទីជំរកមិនទាន់ទាំងមានដីកម្មសិទ្ធិរបស់ខ្លួនរស់នៅសមរម្យនៅក្នុងស្ថានភាពមួយដែលជាមនុស្សនៅក្នុងសង្គមនឹងគេផងចង់ហេតុអ្វីថ្ងៃនេះលោកហ៊ុនសែនបែរទៅយកចិត្តទុកដាក់ធ្វើសំណងសម្រាប់ជួលទៅឲ្យក្រុមទៅដោយទៅឲ្យពួកយួននឹងដែលរស់នៅខុសច្បាប់នៅក្នុងប្រទេសយើងអានឹងទី1ហើយទី2យើងសួរទៀតថាយួនអ្នកនៅក្នុងទន្លេសាបនឹងយើងនិយាយអំពីផ្លូវច្បាប់វាជារឿងមួយហើយថាតើពួកគាត់អាចមករស់នៅក្នុងស្រុកខ្មែរដោយខុសច្បាប់ហើយមានសិទ្ធិជួលលំនៅឋានមានសិទ្ធិរស់នៅដែលមានការគាំពារទាំងសង្គមវិក័យទាំងសុខាភិបាលទាំងក្របយ៉ាងដែលរដ្ឋាភិបាលកំពុងតែដុតដៃដុតជើងបំពាក់នៅអគ្គិសនីបំពាក់នៅប្រព័ន្ធទឹកស្អាតបំពាក់នៅផ្លូវគមនាគមន៍អីជូនអស់ពួកយួនទាំងអស់ហ្នឹងថាតើចុះពលរដ្ឋខ្មែរប្រសិនបើពលរដ្ឋខ្មែរលោកចង់ទៅរស់នៅទីនោះដែរឬក៏ចង់មានកន្លែងដែលរស់នៅសមរម្យដែលរដ្ឋអាចធ្វើបានហ្នឹងដើម្បីបកលឲ្យបងប្អូនពលរដ្ឋខ្មែរហ្នឹងអាចចូលរស់នៅដែរហើយហេតុអ្វីបានជារឿងទាំងអស់ហ្នឹងវាអត់កើតឡើងសម្រាប់ពលរដ្ឋខ្មែរដែលពួកគាត់កំពុងតែខ្វះទីជម្រករស់នៅហើយម្យ៉ាងទៀតតើយើងដឹងទេថាតម្លៃនៃការជួលអគារតម្លៃនៃការជួលដីនឹងអ្នកណាជាអ្នកប្រមូលហើយជួលនៅក្នុងតម្លៃណាដូច្នេះរឿងទាំងអស់នោះយើងគិតថាវាគ្រាន់តែជាសារនយោបាយឬក៏គ្រាន់តែជាពាក្យដោះសាររបស់មន្ត្រីដែលជួយលាក់បាំងនៅអំពើក្បត់ជាតិរបស់លោកហ៊ុនសែនតែប៉ុណ្្នឹងទេដូច្នេះយើងមិនប្របាកទៅដេញដោលអំពីអ្វីដែលជាសកម្មភាពថាតើស្របច្បាប់ឬមិនស្របច្បាប់ទេក៏ប៉ុន្តែសរុបសេចក្តីមកថាក្នុងនាមយើងជាខ្មែរម្ចាស់ប្រទេសយើងមិនគួរផ្តល់ឱកាសឲ្យឬក៏យើងមិនគួរទុកឱកាសឲ្យលោកហ៊ុនសែនបន្តក្បត់ជាតិយើងដើម្បីបំផ្លាញជាតិយើងតទៅទៀតទេយើងមិនអាចនៅសងំទៅត្រឹមនេះបានទេហើយប្រជាពលរដ្ឋកំពុងតែក្តៅពេញប្រទេសហើយឥឡូវក្រោយពីបានលើកថាមិនគួរដេញដោតពីរឿងឲ្យយួននៅទីនេះគណៈនិកុនលោកមន្ត្រីលោកលើកឡើងថាមិនគួរខ្វល់ពីរឿងខុសច្បាប់ស្របច្បាប់ប៉ុន្តែដើម្បីឲ្យច្បាស់ថាគេរស់នៅនឹងស្របច្បាប់និងខុសច្បាប់ទោះលើយើងដេញដោតដើម្បីឲ្យប្រជាពលរដ្ឋខ្មែរនឹងច្បាស់ពីព្រោះរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងធ្វើការដាក់បន្ទុកចោតប្រកាន់ថាគេមករស់នៅស្របច្បាប់ហេតុអីបានរោរឿងគេព្រោះច្បាប់សិទ្ធិមនុស្សគេអាចធ្វើការផ្លាស់ប្ដូរប្រទេសគេអាចផ្លាស់ប្ដូរទីតាំងដែលគេចង់រស់គេអាចទៅនៅប្រទេសណាក៏បានដែរអានឹងច្បាប់សិទ្ធិរស់រៀនមានជីវិតជាច្បាប់សកលហេតុដូច្នេះហើយយើងត្រូវតែដេញដោលឲ្យច្បាស់ថាតើការរស់នៅរបស់ជនជាតិយួននឹងស្របច្បាប់ឬខុសច្បាប់បើសិនជាជនជាតិយួនខុសច្បាប់មានន័យថាហ៊ុនសែនជាអ្នកប្រព្រឹត្តខុសនៅពលរដ្ឋមួយស្រាប់ហើយចំណុចនេះយើងចង់បញ្ជាក់បន្ថែមថាតើពលរដ្ឋខ្មែរគូចូលរួមចំណែកក្នុងកម្រិតណាដើម្បីឲ្យធ្វើឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងធ្វើតាមតម្រូវការរបស់ប្រជាពលរដ្ឋគូនៅសងំស្ងៀមត្រឹមអវិដែលហ៊ុនសែនធ្វើបន្លប់នឹងទេចំណានពលគណៈរិទ្ធិគុណបើយើងដេញដោលអំពីភាពស្របច្បាប់ឬក៏មិនស្របច្បាប់របស់ជនជាតិយួនដែលនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នយើងដឹងច្បាស់ហើយថាអំណាចផ្លូវច្បាប់របស់លោកហ៊ុនសែនឬក៏របស់របបនេះគេអាចធ្វើឲ្យ
គេអាចធ្វើឲ្យយួនខ្លាយទៅជាខ្មែរក្នុងរយៈពេលមិនដល់24ម៉ោងក៏គេអាចធ្វើបានដែរហើយយើងក៏បានដឹងច្បាស់ហើយថាអ្នកដែលចូលមកជ្រកកោននៅក្នុងប្រទេសខ្មែរជាទូទៅយើងបានដឹងច្បាស់ថាពួកជនជាតិយួនដែលចូលមករស់នៅទីនេះភាគច្រើនគឺជាជនជាតិដែលចូលមកជ្រកកោនខុសច្បាប់គឺមកទាំងអំណាចជួនកាលថាគេមកដូចកាលពីឆ្នាំកំឡុងឆ្នាំមុនយើងបោះឆ្នោតហ្នឹងគឺគេមកគេមានតាំងពីអត្តសញ្ញាណប័ណ្ណមានតាំងពីសភៅគ្រួសារដែលអ្នកខ្លះមានទាំងប៉ាសពតខ្មែរដែលគេវាយត្រាបញ្ចុះលេខរៀងតាំងពីហាណូយមកម្ល៉េះដូច្នេះភាពស្របច្បាប់សម្រាប់ប្រជាជនយួនដើម្បីគ្រាន់តែជាផុសតាងបង្ហាញបោកកុហកពលរដ្ឋខ្មែរថាពួកគេហ្នឹងគឺជាជនអត់កណាជឿថាជាស្វ័យប្រវត្តិគឺលោកហ៊ុនសែនអាចបោកកុហកយើងបានបើសិនជាយើងផ្អែកទៅលើតតិលេខកយកផតាងអត្តសញ្ញាណប័ណ្ណឬក៏សិភៅគ្រួសារឬក៏លិខិតស្នាមផ្សេងៗពីអាជ្ញាធរមូលដ្ឋាននឹងដើម្បីមកបញ្ជាក់យើងធ្វើជាអំណះអំណាងយើងជឿថាជនជាតិយួនទាំងអស់ហ្នឹងទោះបីជាយើងដឹងទាំងអស់គ្នាហើយថាបើលក្ខខណ្ឌស្របច្បាប់ដែលអាចទទួលសញ្ជាតិខ្មែរបានហ្នឹងវាមានតម្រូវការវាមានលក្ខខណ្ឌច្រើនណាក៏ប៉ុន្តែខ្ញុំកណានៅតែជឿថាលោកហ៊ុនសែនអាចធ្វើអ្វីបានទាំងអស់ស្រួលមិនស្រួលអ្នកទាំងអស់ហ្នឹងមានអត្តសញ្ញាណប័ណ្ណហ្នឹងមុនកូនខ្មែរយើងដែលពេញអាយុដែរឬក៏ក្រុមគ្រួសារខ្លះមកដល់ថ្ងៃនេះនៅមិនទាន់មានគ្រួសារនៅមិនទាន់មានលិខិតស្នាមអីសូមស្រែកចំណុចនេះប៉ុណ្ណេះលោកមួយសារ៉ាត់ថាខ្លួនជាខ្មែរផងនេះគុណលោកមួយសារ៉ាត់ចំណុចនេះយើងមើលឃើញទស្សនវិជ្ជាខុសគ្នាទស្សនវិជ្ជាទី1អ្វីដែលលោកហ៊ុនសែនធ្វើបើសិនជាហ៊ុនសែនចង់ទាញយកភាពស្របច្បាប់ច្បាប់ហ្នឹងគឺជាច្បាប់ដែលហ៊ុនសែនធ្វើដើម្បីបំផ្លាញខ្មែរអត់មានស្របច្បាប់ដើម្បីបំរើផលប្រយោជន៍ខ្មែរទេអញ្ចឹងអានឹងមិនអាចយកមកចាត់ទុកជាផ្លូវការថាស្របច្បាប់បានទេអាកលែងអស់ហ្នឹងនោះចំណុចទី1ចំណុចទស្សនវិជ្ជាទី2នីតិវិធីនៃការទទួលបានសញ្ជាតិគឺវាត្រូវតាមដឺយ៉ាងតិច3ជំហានជំហានទី1គេត្រូវចូលមករស់នៅស្រុកខ្មែរដោយស្របច្បាប់ជំហានទី2គេត្រូវបំពេញតាមលក្ខខណ្ឌនៃច្បាប់អន្តរប្រទេសដែលមករស់នៅស្រុកខ្មែរមុននឹងចូលសញ្ជាតិគេត្រូវចេះវប្បធម៌ខ្មែរគេត្រូវធ្វើខ្លួនគេឲ្យទៅជាខ្មែរគេត្រូវសិក្សាភាសាខ្មែរឲ្យច្បាស់ប៉ុន្តែយូនគេបានរៀនភាសាខ្មែរច្បាស់អានឹងគេធ្វើដើម្បីស្រកក៏ប៉ុន្តែយើងមើលឃើញថាតម្រូវការផ្សេងទៀតដើម្បីឲ្យទទួលបានសញ្ជាតិត្រូវជំហានទី3ធំជាងគេគឺនីតិវិធីត្រូវឆ្លងកាត់អង្គព្រះមហាក្សត្រលោកឡាយប្រហោះប៉ុន្តែអ្វីដែលជាក្តារស្នាមលូនសែនធ្វើសភុគ្រូសាក្រមលូនសែនធ្វើសភុគ្រូសាធ្វើអត្តសញ្ញាណប័ណ្ណធ្វើសញ្ជាតិមានឆ្លងកាត់ព្រះមហាក្សត្រទេព្រះមហាក្សត្រលោកបានឆ្វេងយល់បានតូតឃើញពុទ្ធមាននឹងពុទ្ធឲ្យបានឡាយប្រហោះព្រះមហាក្សត្រអត់បានឡាយប្រហោះទេដូច្នេះហ៊ុនសែនព្យាយាមក្បត់ព្រះមហាក្សត្រហ៊ុនសែននឹងជាអ្នករំលោភមើលងាយព្រះមហាក្សត្រសិទ្ធិរបស់ព្រះមហាក្សត្រជាម្ចាស់ប្រទេសដែលមានសិទ្ធិត្រូវខ្លួនមើលកន្លែងនោះហ៊ុនសែនអត់ធ្វើទេក៏ប៉ុន្តែក្រិនតែអាត្មានិយាយថាព្រះមហាក្សត្រសោយទឹកនោមយូនដែលនោមពង្ហោពេញបឹងទលីសាបគេថាមនុស្សព្រះមហាក្សត្រចុះអ្នកក្បត់ឡាយប្រហោះណែក្បត់ហាត់ព្រះលះហាត់លេខារបស់ព្រះមហាក្សត្រមិនគិតថាក្បត់ជាតិផងមិនគិតថាក្បត់ព្រះមហាក្សត្រផងដូច្នេះអ្វីដែលយើងជជែកដេញដោលមកកន្លែងនេះឲ្យឃើញឲ្យប្រួតខ្មែរឃើញច្បាស់ថាអ្វីដែលជាទង្វើរបស់ហ៊ុនសែនធ្វើគឺជាទង្វើខុសច្បាប់គ្រប់រូបភាពគឺហ៊ុនសែនធ្វើខុសច្បាប់ក្នុងបំរងក្នុងបំណងបំរើបរទេសចិនដែរពូលោកមួយស្រាត់មានអីចង់បន្ថែមសូមជឿចំណុចហ្នឹងហើយដឹកគុណដោយអ្វីដែលដឹកគុណមានបទការពីខាងដើមតកតងនឹងលោកមេតសវឿនតកតងនឹងអីដែលទៅសុំសញ្ជាតិឬក៏ទៅទិញសញ្ជាតិសៃប្រសអីជាដើមហ្នឹងថាមានចំណាយលុយដល់រវល់លៀនដើម្បីទិញសញ្ជាតិរបស់គេក៏ប៉ុន្តែទីបំផុតភាពដែលវាមិនស្របច្បាប់ដែលចូលទៅដោយមិនស្របច្បាប់គឺមិនអាចទិញសញ្ជាតិរបស់គេបានទេ
យ៉ាងណាមិញជនជាតិយួនដែលចូលមកក្នុងប្រទេសកម្ពុជាហ្នឹងយើងដឹងថាពពកពពូនហ្នឹងមកទាំងយប់ទាំងថ្ងៃយើងដឹងថាពួកហ្នឹងទាំងអស់គ្នាគឺមកដោយមិនស្របច្បាប់រួចទៅហើយក៏ប៉ុន្តែដោយសាររដ្ឋាភិបាលមួយនេះគឺជារដ្ឋាភិបាលអាយ៉ងរបស់យួននឹងទៅហើយដូច្នេះគេអាចបំភ្លៃគេអាចបំផន់គ្រប់យ៉ាងគ្រាន់តែធ្វើឯកសារផ្សេងៗដើម្បីបំបត្តិផ្ោះតាងឬក៏បំផន់ភ្នែកមហាជនថាយួនទាំងអស់ហ្នឹងគឺជាអ្នកដែលចូលមកព្រោះនៅក្នុងស្រុកខ្មែរដោយស្របច្បាប់ទោះបីជាយើងក៏ដឹងហើយដែរថាមានយួនច្រើនណាស់ដែលកំពុងតែកាន់អត្តសញ្ញាណប័ណ្ណខ្មែរហើយមិនចេះខ្មែរមិនចេះភាសាខ្មែរសូម្បីតែឈ្មោះខ្លួនឯងក៏មិនចេះមិនស្គាល់ផងហ្នឹងដូច្នេះទាំងអស់នោះគឺជាអំពើមកក្បត់ជាតិក្រៅពីអ្វីដែលលោកហ៊ុនសែនបានកំពុងតែកាត់ដីឈឿលដីឲ្យទៅយួនការក្បត់ជាតិលុបសញ្ជាតិឲ្យទៅបរទេសហ្នឹងក៏ជាអំពើក្បត់ជាតិមួយទៀតដែរបាទហ្នឹងមិនមែនត្រឹមតែក្បត់ព្រះមហាក្សត្រដែលថាទ្រង់មិនទាន់បានទាំងឡាយប្រហោះលើគេហៅរាជក្រឹត្យតែងតាំងឬក៏ផ្ដល់សញ្ជាតិអីជាដើមហ្នឹងអាហ្នឹងបើយើងនិយាយដល់កម្រិតហ្នឹងគឺលោកហ៊ុនសែនរបបលោកហ៊ុនសែននិងថ្នាក់ដឹកនាំរបស់លោកហ៊ុនសែនមិនមែនក្បត់ជាតិថ្ងៃនេះទេគឺក្បត់ជាតិយូរមកហើយតាំងពីឲ្យយួនចូលមករស់នៅអាណត្តិបតីរួចហើយព្យាយាមបំផន់ឯកសារទាំងអស់នឹងឲ្យคลายទៅជាអ្នកដែលរស់នៅស្របច្បាប់ទាំងអស់នឹងគឺជាអំពើក្បត់ជាតិមួយរួចទៅហើយដែរគុណកណាអរគុណលោកមនសរ័តចំណុចនេះពិសេសដែលយើងចង់ឲ្យប្រជាពលរដ្ឋខ្មែរឆ្វេងយល់បន្ថែមហើយសូមឆ្លើយទៅជាមួយមតិយោបល់របស់ញាតិញោមប្រិយមិត្តដែលទស្សនាការផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យដែលថាប្រសងមិនគូផ្សាយពើដើមមានមិនគូនិយាយពីបញ្ហាយុបាយញាតិញោមជនរួមជាតិគ្រប់រូបមេត្តាជ្រាបថាប្រសងជាម្ចាស់ប្រទេសមួយរូបដែរជាពលរដ្ឋរបស់ប្រទេសមួយរូបដែរហើយបញ្ហាពលរណភាពទឹកដីត្រូវបានគេរំលោភហើយយើងមកព្យាយាមរារាំងមិនអោយជនជាតិម្ចាស់ប្រទេសមិនអោយពលរដ្ឋម្ចាស់ប្រទេសនិយាយតើនេះកំពុងតែជាការតើនេះកំពុងតែធ្វើអោយមានការបាត់បង់ដល់ផលប្រយោជន៍និងពលរណភាពទឹកដីទេចន្ទនពូគេមានតែជំរុញអោយពលរដ្ឋម្ចាស់ប្រទេសខ្វាយខ្វល់ពីរឿងទឹកដីជួនផ្ដាច់ការកិនរៀមយកអាវុធយកតឡាការមកកិនរៀមរីឯញាតិញោមជួនរួមជាតិពុទ្ធបរិស័ទដែលជាអ្នកតាំងខ្លួនថាស្រឡាញ់អំពើល្អស្រឡាញ់ពលរណភាពទឹកដីបែជាមហាមគួតនេះកំពុងតែដើរតាមផ្លូវណាអ្វីដែលញាតិញោមលើកឡើងមានប្រសាសន៍នឹងត្រូវឬខុសសូមយកទៅត្រិះរិះពិចារណាផងចិនរិនពូញាតិញោមជួនរួមជាតិចំណុចមួយទៀតបើសិនជាញាតិញោមចាត់ទុកថាលោកសង្ឃមិនគួរខ្វាយខ្វល់នឹងរឿងនយោបាយលោកក្រសួងធ្វើមកការមួយចូលទៅកុំឲ្យមានមន្ត្រីសង្ឃពីព្រោះមន្ត្រីសង្ឃជាមន្ត្រីនយោបាយដែរនឹងរឿងចំណុចទី2ចំណុចទី3ញាតិញោមមានបានឃើញថាស្ដេចទីវងរឿងឯដែលជាអ្នកដឹកនាំសាសនាក្នុងព្រះរាជាណាចក្រកម្ពុជាប្រអង្គធ្លាប់ជាអនុប្រធានទី2នៅក្នុងរដ្ឋសភារបស់លោកសែនក្នុងទសវត80ឯងហើយសិទ្ធិវងជាអនុប្រធានសភាជាអ្នកនយោបាយណាញាតិញោមហើយទីវងជាអនុប្រធានសភារហូតមកចប់នៅឆ្នាំ93ទេណាហើយលោកទេវងនឹងជាប្រធានអនុប្រធានសភាទី2នៅក្នុងសភារបស់ក្រុមហ៊ុនសែនហើយមិនត្រឹមតែជាអនុប្រធានសភានៅក្នុងរបស់ហ៊ុនសែនទេទេវងជាសមាជិកគណៈកម្មការមជ្ឈិមបករបស់គណៈបកគុំនីផ្ដាច់ការមិនក៏ញាតញោមអត់ថ្លឹងថ្លែងផងប្រវត្តិសាស្ត្រមិនក៏ញោមអត់មើលផងចង់ឲ្យដីគេឬយ៉ាងណាចន្ទនពូសូមយកទៅថ្លឹងថ្លែងចំណិចនឹងឲ្យបានត្រឹមត្រូវណាស់មុននឹងយើងជជែកមុននឹងយើងពិចារណាពីរឿងចោតថាចង់ធ្វើយុបាយសឹកទៅអីទៅញាតញោមជួនរួមជាតិទូអង្គអ្នកនិយាយការពិតពិតមានពិតនឹងអប់រំប្រជាពលរដ្ឋឲ្យមានបញ្ញាគឺលោកសង្ឃនឹងហើយដូច្នេះការជជែកពីពិតមានពិតពីបញ្ហានយោបាយពីបញ្ហាជាតិនិងសេចក្តីសុខរបស់ជាតិគឺជាទូនីតិរបស់លោកសង្ឃញាតិញោមមានចំណាំបានទេដែលប្រពុតត្រាស់ដឹងប្រសាទី1ភិក្ខវេចារកੰង
ព្រះអង្គសម្ដែងថាសូមភិក្ខុគ្រប់អង្គនៅពេលនឹងមាន60អង្គ61តង់ប្រពុតលោកសម្ដែងថាសូមឲ្យធ្វើដំណើរទៅកាន់និគមជនបទមួយផ្លូវមួយផ្លូវមួយដើម្បីសេចក្តីសុខដល់មនុស្សទេវតាហើយអ្នកណាចេះជំនាញណាធ្វើជំនាញនឹងដើម្បីសេចក្តីសុខដល់មនុស្សនឹងទេវតាញាតិញោមភ្លេចញាតិញោមមិនច្បាស់ពីរឿងពុទ្ធសាសនាមិនច្បាស់ពីរឿងធัวសូមកុំប្រមាទចិនដានពូសូមកុំនិយាយតាពីតាពីអាងតាមានមតិយោបល់ណាស់ចិនដានពូអាត្មាមិនមែនមុននិយាយតាមអាត្មានឹកឃើញទីមួយផ្អែកទៅលើពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិកលែងណាដែលពុទ្ធអនុញ្ញាតកលែងណាដែលលោកបញ្ញត្តិរឿងទូបញ្ញត្តិក្នុងពុទ្ធសាសនាដែលពុទ្ធលោកហាមទី1កុំអោយមានប្រពន្ធក្នុងពេលបូសទី2កុំអោយអួតខ្លួនតែខ្លួនឯងនឹងជាព្រះទី3កុំទៅសម្លាប់មនុស្សទី4កុំទៅប្លន់ទ្រព្យគេនោះជាទូពុទ្ធបញ្ញត្តិព្រះអង្គលោកហាមឃាត់អត់អោយធ្វើណានៅក្នុងសង្ឃាទី13កុំទាំងអែលសក់ស្រីស្រីកុំទាំងញ៉ែគេកុំទៅអីគេអានឹងពុទ្ធហាមក៏ប៉ុន្តែញាតិញោមមានដឹងទៅសប្តាហ៍ថ្ងៃនេះលោកលួចញ៉ែតាម Facebook មកកូកហ្នឹងបងធឿយូយូទៅសឹកយកអាបងខ្លួនឯងអានឹងបានខុសប៉ុន្តែបើនិយាយរឿងជាតិនិយាយរឿងប្រទេសមានអីខុសញោមពពុទ្ធមានហាមានណាកលែងនឹងដូច្នេះថ្ងៃនេះអាត្មាចង់ពយល់ឲ្យញាតិញោមកុំចេះតែនិយាយតែពីតាពីអូលោកសង្ឃយុបាយលោកចេះអស់ដីអស់មិនខឹតផងញាតិញោមដីគេកាត់សេះសបេតានឹងមិនមើលផងបើភ្នែកឲ្យធំបន្តិចមើលញោមហើយញោមមើលកាលឆ្នាំ75ដល់79ដែលគេយកវត្តយកពហិយដាក់ជីឯគូនឹងខ្ញុំមានជ្រាបទេដោយសារឲ្យលោកសង្ឃដេកនៅស្ងៀមនឹងណាបានវត្តក៏ដាក់ជីឯគូនោះណាអញ្ចឹងឲ្យខ្ញុំជ្រាបផងណាខ្ញុំកុំចេះតារបើមើលតាពីតាពីណាកាយយទ្វានឹងវិច័យទ្វានឹងគេត្រូវរបើដោយវិច័យសុចរិតនឹងកាយសុចរិតបើនិយាយពាក្យពុតដើម្បីប្រយោជន៍រួមអានឹងបានគេហៅថានិយាយដើម្បីបានផលញាតញោមវិច័យសុចរិតពពុតលោកឲ្យរបើតាមទ្វាមើលនេះគេហៅវិច័យសុចរិតអ្នកកាយសុចរិតធ្វើទាំងវើទាំងឡាយទាំងពួងឲ្យត្រូវបានផលដល់អ្នកដទៃដូច្នេះអាត្មានៅក្នុងការិយាល័យទូរទស្សន៍ព្រះទឿននិយាយពាក្យពិតតាញាតញោមមានអីត្រូវបរំហេតុអ្វីក៏ត្រូវមករៀបរៀងមិនអោយនិយាយពីបញ្ហាពលរដ្ឋភាពទឹកដីញាតញោមជាអ្នកណាញោមជាអ្នកណាដែលបញ្ហាទឹកដីអាត្មានិយាយបានដីអាត្មាតាអាត្មាមានកូនព្រះរហន្តមានកូនព្រះឯណាកូនខ្មែរតាកូនខ្មែរអង្គរនៅស៊ីមរៀបតាដូច្នេះបើបាត់អង្គរមួយជាកំហុសអ្នកណាបាត់ដីខ្មែរជាកំហុសអ្នកណាជាកំហុសរបស់ខ្មែរមួយនគរដែលមិនខ្វាយខ្វល់នឹងជាតិហ្នឹងចឹងឆ្លើយឲ្យញាតិញោមប៉ុណ្ណេះសូមយុត្តិចែករំលែកឲ្យបានច្រើននេះគំនិតជាតិប្រកបរបស់យើងដែលយើងត្រូវធ្វើយើងត្រូវគិតឈប់និយាយពីថ្ងៃនេះតទៅលោកសង្ឃមិននិយាយរឿងជាតិអ្នកណានិយាយភាសានឹងជាកំហុសធំហើយញោមនោះជាបំណងនេះការកាត់ទឹកដីឲ្យគេដែលមិនខ្វាយខ្វល់នឹងនិយាយទឹកដីរបស់ខ្លួនណាចិនរិនពូឈប់និយាយភាសានឹងមិនបានប្រយោជន៍ដល់ជាតិយើងទេមិនបានផលដល់ជាតិយើងទេទាញចំណាប់អារម្មណ៍មកវិញលោកមុញសរិទ្ធតើពលរដ្ឋខ្មែរក្នុងនាមប្រជាប្រទេសគូបន្តិចពងអាគូរៀបរៀងមិនអោយខ្មែរគិតពីរឿងខ្មែរឬក៏គូរួមចំណែកពង្រឹងស្មារតីដើម្បីការពារពលរដ្ឋភាពទឹកដីរបស់ខ្លួនសូមជឿយ៉ាងខ្លីគណៈកូនដៃអ្វីដែលព្រះអង្គមានបដិការពន្យល់ដល់ពុទ្ធបរិស័ទមិញមិញហ្នឹងគឺតកតឹងទៅនឹងការលើកស្មារតីការបណ្ដោះស្មារតីជាតិនិយមការស្រឡាញ់ជាតិហ្នឹងគឺជាអ្វីដែលយើងទាំងអស់គ្នាត្រូវតែរួមចំណែកពីព្រោះយើងក្នុងនាមជាប្រជាពលរដ្ឋម្ចាស់ប្រទេសដែរហើយយើងក៏បានឃើញនឹងភ្នែកពីព្រោះរឿងទាំងអស់នេះវាមិនមែនគ្រាន់តែជាព័ត៌មានមាត់ចាមមាត់ព្រៀបហើយវាក៏មិនមែនជា
អ្វីដែលយើងមិនបានឃើញមិនបានដឹងតែយើងនិយាយតាមគ្នាអាហ្នឹងក៏យើងត្រូវតែគិតពិចារណាទាំងអស់គ្នាថាសកម្មភាពនៃការកាត់ទឹកដីនេះវាកំពុងតែកើតឡើងដោយអ្វីដែលយើងបានឃើញហើយកាលពីឆ្នាំ2005ដែលលោកហ៊ុនសែនបានចំណាយពេលជាង5ម៉ោងនៅក្នុងសភាពេញអង្គនិយាយពន្យល់អំពីការរៀបចំវាស់ព្រំដែនអីជាដើមរហូតដល់បន្ទោសថាព្រំដែននឹងគឺផ្អែកទៅលើផែនទីចាស់កម្រិលដែលมันអាចជឿជាក់បានអីជាដើមនឹងគឺជាលេសនយោបាយទាំងអស់ដែលលោកហ៊ុនសែនព្យាយាមបំភាន់មតិជាតិនិងអន្តរជាតិឲ្យយល់ច្រឡំពីព្រោះអាផែនទីដែលតម្កល់នៅអង្គការសហប្រជាជាតិនឹងគឺជាផែនទីដែលមិនមែនតែប្រទេសខ្មែរមួយទេដែលប្រើប្រព័ន្ធផែនទីបនសម្រាប់វាស់កំណត់ព្រំដែនរបស់ប្រទេសទាំងអស់នៅក្នុងពិភពលោកនឹងគឺគេប្រើទូទាំងពិភពលោកគឺប្រព័ន្ធផែនទីនឹងហើយដែលគេយកមកធ្វើជាកំណត់សម្គាល់ក៏ប៉ុន្តែលោកហ៊ុនសែនប្រែទៅជាយកបែរទៅជាយកលេសដើម្បីចោទប្រកាន់ថាវាជាផែនទីចាស់រហូតដល់បកគលសិតទៅឲ្យយួនបោះពំផែនទីថ្មីសម្រាប់ឲ្យខ្លួនឯងមកធ្វើការវាស់វែងដែលក្នុងប្រព័ន្ធនៃការវាស់វែងទាំងអស់ហ្នឹងយើងដឹងច្បាស់ហើយគឺជាចេតនាដែលលោកហ៊ុនសែនចង់កាត់ដីចំណែកណាដែលយួនចង់បានហ្នឹងឲ្យទៅយួនអាហ្នឹងគឺជាចេតនានយោបាយអាហ្នឹងហើយជាអំពើដែលយើងមើលឃើញថាលោកហ៊ុនសែនឈានជើងចូលមកដឹកនាំប្រទេសគឺពំមកនៅអំពើក្បត់ជាតិតាំងពីដំបូងនឹងរឿងទី1អារឿងយុទ្ធសាស្ត្រសម្បទានដីរឿងយុទ្ធសាស្ត្រតំបន់សេដ្ឋកិច្ចពិសេសរឿងយុទ្ធសាស្ត្របែងចែកតំបន់ត្រីកោណឬក៏យើងហៅថាតំបន់គេហៅស្អីហ្នឹងបែងចែករវាងតំបន់មានឡាវ3 4ខេត្តតំបន់សេដ្ឋកិច្ចពិសេសខេត្តមានកម្ពុជាមានវៀតណាម5ខេត្តអីជាដើមហ្នឹងនោះគឺជាយុទ្ធសាស្ត្រនៃការលើកឬក៏កាត់ផែនដីកាត់ទឹកដីឲ្យទៅគេអាហ្នឹងគឺជាអង្គើដែលក្បត់ជាតិដែលយើងមើលឃើញច្បាស់ថាហ្នឹងគឺជាទង្វើក្បត់ជាតិអញ្ចឹងលោកហ៊ុនសែនខំព្យាយាមលះបង់បាននៅតាមអ្វីដែលយើងហៅថាគាត់ធ្វើតាមនីតិវិធីបំភាន់ក៏ប៉ុន្តែការមកកាត់ដី40ហិកតានៅកំពង់ឆ្នាំងនេះมันអាចបន្តបង្វិលឬក៏បន្លំកូនខ្មែរបានតទៅទៀតទេដូច្នេះក្នុងនាមយើងជាម្ចាស់ប្រទេសដែរយើងត្រូវនិយាយគ្នាទាំងអស់គ្នាយើងឈឺឆ្អាលយើងត្រូវចែកចាយព័ត៌មាននេះឲ្យបានទូលាយហើយត្រូវសម្លឹងឲ្យច្បាស់ថារបបដឹកនាំរបស់លោកហ៊ុនសែននេះហើយគឺជារបបដែលកំពុងតែបំរើពង្រីកអាណាខេត្តរបស់កម្ពុជាឲ្យក្លាយទៅជាអាណាខេត្តរបស់យួននៅក្នុងពេលខាងមុខដោយអ្វីដែលយើងបានស្ដាប់ប្រសាសន៍របស់លោកប្រធានសមរង្ស៊ីដែលបាននិយាយតាំងពីឆ្នាំ2005លោកបាននិយាយថាការបាត់បង់ទឹកដីរបស់យើងមិនមែនបាត់ដោយសារការចូលទន្ទ្រានឬក៏ធ្វើសង្គ្រាមឈ្លានពានទេវាអាចការបាត់បង់តាមរយៈការបញ្ជ្រៀតចូលនៃនិកមជនយួនថ្ងៃនេះគេពង្រីកបាននៅកំពង់ឆ្នាំងគេពង្រីកបាននៅ4ខេត្តនៅខាងភូមិភាគអេសានហើយបន្តិចទៀតប្រជាជនយួនវាអាចនឹងច្រានជាងប្រជាជនខ្មែរនៅពេលនោះគេនឹងបោះឆ្នោតជាមួយខ្មែរហើយទីបំផុតគេនឹងបោះឆ្នោតជំនួសខ្មែរដើម្បីចាត់ចែងវាសនាកម្ពុជានេះទៅថ្ងៃក្រោយគេលែងដាក់លោកហ៊ុនសែនគេអាចដាក់ជនជាតិគេដែលជាជនជាតិយួននៅក្នុងជួររដ្ឋាភិបាលស្រាប់ឲ្យដឹកនាំប្រទេសខ្មែរជំនួសខ្មែរទៅវិញអានឹងគឺជាដំណើរជោគជ័យរបស់អ្វីដែលហ៊ុនសែនកំពុងតែរៀបចំធ្វើផ្លូវដ៏ល្អមួយសម្រាប់ឲ្យយួនមកកាន់កាប់ប្រទេសខ្មែរធ្វើជាអាណាខេត្តនៅឲ្យបានជោគជ័យនៅពេលខាងមុខនេះបើសិនជាយើងមិនបានរួមដៃគ្នាឬក៏មិនសាមគ្គីគ្នាយកចិត្តទុកដាក់អំពី
បាទបរណភាពជាតិហើយនឹងទឹកដីរបស់យើងកណ្ដាលអរគុណលោកមួយសរិទ្ធញាតិញោមព្រីមិតដែលបានលើកឡើងមតិយោបល់នៅក្នុងនេះគឺតំបន់4ខេត្តនឹងគេហៅថាតំបន់ត្រីកូនមាសគ្រប់គ្រងរួមគ្នារវាងឡាវនិងយួនកម្ពុជាចំណានពូអរគុណញាតិញោមដែលបានជួយបញ្ចេញយោបល់បន្ថែមនៅក្នុងប្រធានបទនេះនៅក្នុងចំណុចនេះញាតិញោមព្រីមិតទូតនេកជនយើងមិនទាន់បានឈានដល់ប្រធានបទសំខាន់របស់យើងថាតើកម្ពុជាត្រូវប្រើភាសានិងប្រើគោលនយោបាយពង្រួមជាតិផ្សះផ្សាជាតិក្រមអន្តរជាតិបរទេសអាចនឹងសម្រេចផលបានដល់កម្រិតណានោះយើងហាក់បីដូចជាមានពីលៀតតិចសម្បំណាស់សម្រាប់ការពិភាក្សាទៅលើប្រធានបទនេះក៏ប៉ុន្តែយ៉ាងហោចណាស់លោកមុញសារ៉ាត់មាន2នាទីកន្លះសូមអញ្ជើញលើកជាតម្រុយត្រុសមើលថាតើកម្ពុជាគូធ្វើការសម្របសម្រួលផ្សះផ្សាជាតិពង្រួមជាតិក្នុងគណៈពេលដែលកម្ពុជាកំពុងតែស្ថិតនៅក្រោមអំណាចបរទេសកាច់ចង្កូតទេហើយប្រធានបទនេះយើងនឹងធ្វើការពិភាក្សាគ្នាបន្តនៅពេលក្រោយទៀតសម្រាប់ពេលនេះលោកអាចអោយជាតម្រុយបានខ្លះទេសំពេលវេលាត្រឹមត្រូវនឹងធ្វើការពង្រួមជាតិនៅក្នុងគណៈពេលដែលនាយករដ្ឋមន្ត្រីស្ថិតនៅក្រមការបញ្ជារបស់នេះដតីទេសូមចរិនពូអញ្ជើញគណៈនិគុនការពិតទៅភាសាថាបង្រួមជាតិសាមគ្គីជាតិឬក៏យើងផ្សះផ្សាជាតិភាសាអស់នេះយើងទាំងអស់គ្នាយើងចង់លើហើយវាជាភាសាមួយដែលកូនខ្មែរគួរតែទទួលបានយូរហើយក៏ប៉ុន្តែជាក់ស្ដែងទៅអ្វីដែលកើតឡើងក្នុងសារនយោបាយរបៀបផ្សះផ្សាជាតិបង្រួមជាតិនេះយើងទាំងអស់គ្នាយើងបានចាញ់ល្បិចនៅពេលដែលរបបកុម្មុយនីសឬក៏ពួកកុម្មុយនីសផ្ដាច់ការនៅពេលដែលគេជួបឬក៏ទល់ជាមួយនឹងឧបសគ្គណាដែលតឹងតែងខ្លាំងគេយកសារផ្សះផ្សាជាតិបង្រួមជាតិនេះមកបន្ទន់ចិត្តរបស់យើងដើម្បីឲ្យយើងបាក់ស្លង់ទៅក្នុងស្ថានភាពមួយដែលកូនខ្មែរទាំងអស់គ្នាចង់ឮក៏ប៉ុន្តែនៅក្នុងស្ថានភាពនេះយើងដឹងហើយថាវាជាល្បិចនយោបាយទេលោកហ៊ុនសែនព្យាយាមប្រើពាក្យនេះដើម្បីឲ្យយើងបានពិចារណាគឺដើម្បីអូសពេលវេលាសម្រាប់បំបែកឲ្យគណៈបកសង្គ្រោះជាតិនេះរលាយឬក៏បែកបាក់គ្នាទៅតាមអ្វីដែលជាយុទ្ធសាស្ត្របំបែកក្បាលម៉ាស៊ីនរបស់គណៈបកសង្គ្រោះជាតិរបស់លោកហ៊ុនសែនអញ្ចឹងលោកហ៊ុនសែនព្យាយាមទី1គឺអូសពេលវេលាសម្រាប់បំបែកយើងហើយទី2នឹងអូសពេលវេលាសម្រាប់ធ្វើអ្វីអ្វីឲ្យคลายទៅជាយួនដោយអ្វីដែលកំពុងធ្វើហ្នឹងគឺព្យាយាមបញ្ចូលនិគមជនយួនឲ្យបានច្រើនអញ្ចឹងបើសិនជានៅក្នុងឆ្នាំ2018 19 2020ដល់ 23ក្នុងមួយអាណត្តិនេះយើងរកដំណោះស្រាយនយោបាយមិនបានទេនិគមជនយួនមិនមែនកំពុងឆ្នាំទេឥឡូវនេះគេធ្វើដីជួលនៅកំពុងឆ្នាំថាខែក្រោយៗទៀតគេអាចនឹងធ្វើដីជួលនៅខេត្តបាត់ដំបងគេអាចនឹងធ្វើដីជួលនៅខេត្តសៀមរាបគឺគេពង្រីកនិគមជនយួនទូទាំងប្រទេសដោយដែលគេកំពុងតែពង្រីកស្តូបយួនទូទាំង24ខេត្តក្រុងនឹងដូច្នេះវាជាយុទ្ធសាស្ត្រអូសបន្លាយពេលវេលាដែលលោកហ៊ុនសែនកំពុងតែរកលេសដើម្បីបញ្ចូលនិគមជនយួនហើយនៅពេលនោះទោះបីជាខ្មែរយើងមានប្រមាណលានអ្នកដែលធ្លាប់គ្រប់គ្រងគណៈបកសង្គ្រោះជាតិជាង3លានអ្នកស្រួលមិនស្រួលយួនជាមួយនឹងខ្មែរដែលគ្រប់គ្រងគណៈបកប្រជាជនបូកជាមួយនឹងកម្លាំងយួនបន្ថែមទៀតទោះបីយើងឡើងមកដល់4លានអ្នក5លានអ្នកក៏ពិបាកនឹងយកឈ្នះរបបផ្ដាច់ការនេះណាអញ្ចឹងយួននឹងឆាប់យួនគេនឹងមកបោះឆ្នោតជំនួសយើងដើម្បីគ្រប់គ្រងកម្ពុជាហើយតែគុណអរគុណលោកមួយសារ៉ាត់ដោយសារពីវេលារបស់យើងបានឈានមកដល់កម្មវិធីបញ្ចប់ទៅហើយហើយយើងនឹងលើកប្រធានបទនេះទៅធ្វើការពិភាក្សាគ្នានៅពីលក្រោយទៀតដល់បើមានឱកាសញាតិញោមព្រីមិត្តទូរទស្សនិកជនខ្ញុំកណាត់ថ្មសូមបញ្ជាក់ព័ត៌មានសារជាថ្មីករណីនៃការផ្សាយល្ងាចនៅព្រះរាជាណាចក្រកម្ពុជាម៉ោង6កន្លះដល់7កន្លះសម្រាប់ល្ងាចនេះគឺយើងមិនបានធ្វើការផ្សាយជូននិងប្រគិនដល់ប្រកាសណាប្រគុនម្ចាស់ព្រីមិត្តទូរទស្សនិកជនទេដោយសារសហការីរបស់ទូរទស្សន៍ព្រះអាទិត្យជា
បដទទួលវាកបណ្ដុះបណ្ដាលអំពីជំនាញនិងចំណេះដឹងបទពិសោធន៍អំពីការរៀបចំផ្សាយព័ត៌មានពិតចម្រើនពរហើយឲ្យคล้ายទៅជាទូទាស់មួយដែលផ្សាយព័ត៌មានវិជ្ជាជីវៈហើយផ្ដល់ព័ត៌មានពិតឲ្យប្រពលខ្មែរទទួលបានចំណេះដឹងបង្កើនបញ្ញារួមចំណែកការពារបូរណភាពទឹកដីរបស់ខ្លួនសាយជាថ្មីម្ដងទៀតខ្ញុំគណៈថ្មភាពសូមកោតសរសើរនិងថ្លែងអំណរអរប្រគុណនិងអរគុណដល់ប្រកាសណាប់គុណម្ចាស់ព្រីមីតដែលចូលមកផ្ដល់ការគាំទ្រទេសនាការផ្សាយរបស់ទូរទស្សន៍ព្រះអាទិត្យហើយផ្ដល់ការគោរពស្រឡាញ់ដល់ខ្ញុំគណៈថ្មភាពវិខុឋានៈធម៌ដែលជាអ្នកសម្របសម្រួលខ្ញុំគណៈថ្មសូមកោតសរសើរចំពោះភាពក្តីភាពរបស់លោកលោកស្រីព្រីមីតទូរទស្សន៍លោកជួនហើយទូរទស្សន៍ព្រះអាទិត្យអាចឈានជើងមកដល់ដំណាក់កាលនេះពាក្យកណ្ដាលភាពជោគជ័យរបស់យើងនេះគឺដោយសារទទួលបានការគាំទ្រច្រើនពីព្រីមីតទូរទស្សន៍លោកជួនហើយពាក្យកណ្ដាល K12 នេះយើងនឹងមានការិយាល័យផ្សាយបន្តផ្ទាល់ពីបង្កក់ពីប្រទេសហ្វីលីពីនបន្តបន្ថែមដើម្បីតម្រូវទៅតាមសេចក្តីត្រូវការរបស់សង្គមកម្ពុជាបច្ចុប្បន្នជាជំរឿសសង្គ្រោះនិងសំណូមពរសូមឲ្យព្រីមីតទូរទស្សន៍លោកជួនទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជារស់នៅតំបន់ណាដែលមានជនជាតិយួនមានផ្ទះយួនសូមមេត្តាជួយថតជារូបភាពជាវីដេអូផ្ញើមកកាន់ការិយាល័យទូរទស្សន៍ព្រះអាទិត្យកុំភ្លេចប្រាប់ថានៅខេត្តណានៅក្នុងតំបន់ណាចិនដានពូនៅក្នុងភូមិណាស្រុកណាថតផ្ញើមកទូរទស្សន៍ព្រះអាទិត្យដើម្បីយើងធ្វើការផ្សាយដើម្បីពញាក់ស្មារតីដល់ប្រពលខ្មែរឲ្យរួមចំណែកក្នុងការការពារបូរណភាពទឹកដីរបស់ខ្លួនសូមមេត្តាគុំបង្ហាញត្រឹមថាយើងជឿចាប់ណាស់ដោយសារជនជាតិយួនរស់នៅលើទឹកដីរបស់យើងពេញប្រទេសក៏ប៉ុន្តែបើគ្រាន់តែបង្ហាញការជឿចាប់មិនយកចិត្តទុកដាក់ក្នុងការធ្វើដំណើរដើម្បីទប់ស្កាត់កុំឲ្យអាណានិគមយួនមកគ្រប់គ្រងលើទឹកដីខ្មែរប្រកាសណាស់យើងនឹងបរាជ័យភាពជោគជ័យនិងបរាជ័យគឺនៅលើការប្រឹងប្រែងរបស់យើងទាំងស្រុងជាឧទាហរណ៍ទូរទស្សន៍ព្រះទឹកទទួលបានការគាំទ្រជោគជ័យដល់ពេលនេះក៏ដោយសារមានការប្រឹងប្រែងរបស់ពួកយើងទាំងអស់គ្នាដូច្នេះបូរណភាពទឹកដីរបស់យើងប្រទេសជាតិរបស់យើងនឹងគង់វង្សគឺដោយសារយើងមិនមែនដោយសារអ្នកដទៃគឺដោយសារយើងជាតិយើងរុងរឿងក៏ដោយសារយើងដែលញាតិញោមជួនរួមជាតិសម្រាប់ការផ្សាយនៅពេលនេះសូមបញ្ចប់ប៉ុណ្ណេះសូមចម្រើនពរលាលោកមួយសារ៉ាត់សូមជូនពរឲ្យលោកនិងក្រុមគ្រួសារជួបប្រសពនឹងសេចក្តីសុខចម្រើនជោគជ័យគ្រប់ភារកិច្ចចម្រើនពរលាណាសន្តិភាពគ្រប់នៅក្នុងព្រីមេតូទុនិកជនកម្មវិធីផ្សាយរបស់យើងឈានចូលមកដល់កម្មវិធីបញ្ចប់ហើយសូមញាតិញោមមេត្តាបន្តគាំទ្រទូរទស្សន៍ព្រះអាទិត្យកម្ពុជាដោយវាយពាក្យនៅក្នុងប្រអប់ស្វែងរកនៅក្នុងគណនី Facebook របស់អស់លោកលោកស្រីទាំងអស់ www.facebook.com/cambodiasantv អស់លោកលោកស្រីចូលរួមគាំទ្រទូរទស្សន៍ព្រះអាទិត្យកម្ពុជាដើម្បីទទួលបានព័ត៌មានពិតទាន់ហេតុការណ៍បណ្ដោះបញ្ញាដើម្បីការពារបូរណភាពទឹកដីរបស់ខ្លួនខ្ញុំកណាអាត្មាភាពសូមបញ្ចប់ការផ្សាយប៉ុនេះចម្រើនពូលីនិងនមស្ការលាទិវាសួស្តី